សួស្តីអ្នកនរគ្នាអរគុណពីទំសោកដែរដែលមានភាពបែកកាស្គាល់តែតែសាដែរតែទេទីរបស់សួស្តីថ្មីនេះទៅដល់វិធីសាស្ត្រលក់ដេកទី4ហើយណាដូចជាបានដូចគេពេលនេះជោគជ័យជោគជ័យរបស់អ្នកណាសូមអញថាបានទេពីថាបានទេថ្ងៃនេះយើងចូលដល់ដេក4ដេក4គឺមានអីពិសេសទៅតូនហ្នឹងចូលដល់ទៅតូនខ្លួនយើងម្ដងហ្នឹងណាហើយមិនគិតវិញឡើយនឹងធ្វើមិនបានមេរៀនដ៏អស្ចារ្យជួយតែនាំកុំយំយ៉ាតែកថាជារឿងធម្មតាសុខនេះតោះកុំអាចខាត់ពេលវេលាយូរណោះព្រោះនៅលវលតិចដែរយើងចូលដល់ប្រធានបတ်យើងមកទៅសួស្តីអ្នកទាំងអស់គ្នាយើងចូលដល់ថ្ងៃពិសេសមែនតើពិធីសាសនាដេដល់ដេទី4ហ្នឹងណានេះមកបែបខ្លីៗងាយៗចូលដល់ភ្លេងយើងមកចឹងថ្ងៃនេះយើងដល់មេរៀនរបស់យើងតមេរៀនយើងបន្តណាគឺថ្ងៃនេះយើងចូលដល់ដេ3អត់ដេ4នេះមិននៅតែដេ3ហ្មងចង់ទៅដេ3ហ្មងអីអញ្ចឹងថ្ងៃនេះយើងដល់ដេ4គឺជាដេដែលពិសេសមែនតើដែលតតូនការលក់អញ្ចឹងវិធីសាស្ត្រនៃការលក់គឺវាគឺពិតជាសំខាន់មែនតើហ្មងអញ្ចឹងអ្នកដែលថាចូលមកក្រោយអត់ទាន់បានមកអូនភ្លេចមិនទៅអូនសុំផ្ដាប់ពីតែឆ្ងល់ភ្លេចអីភ្លេចអីចឹងចំពោះថ្ងៃនេះចាសួស្តីសួស្តីម៉ាក់យ៉ាសួស្តីចឹងនិយាយដល់ថ្ងៃនេះចូលដល់ D4 ដែលនិយាយពីទៅទៅខ្លួនយើងម្ដងអាហ្នឹងគឺជាអំណាចអំណាចទៅទៅនឹងអំណាចទាំង5របស់យើងអាចទៅទៅខ្លួនយើងម្ដងលេចដោយសារទូរស័ព្ទដាក់ផៅវែងមានសារហើយលេចអញ្ចឹងថ្ងៃនេះយើងដល់តាកតងទៅនឹងខ្លួនយើងម្ដងណាតាកតងតឹងវិធីសាស្ត្រក្នុងការលក់តាមុននឹងលក់ដាច់យើងត្រូវធ្វើមិនខ្លះអញ្ចឹងអ្នកដែលបានមើល day 1 day 2 day 3ហើយយើងចូលដល់ day 4ចំពោះចំណុចសំខាន់របស់វាគឺមាន5តាកតងវិធីសាស្ត្រក្នុងការលក់
អានឹងគឺជាថ្ងៃដែលយើងត្រូវទី1អំណាចទី1គឺគេចង់និយាយអំពីការដែលយើងមានស្តុកអីវ៉ាន់ការមានស្តុកអីវ៉ាន់អ្នកខ្លះគិតថាចាំពេលមានអ្នកកំងបានតយោគឺជារឿងដែលឆ្លាតប៉ុន្តែអ្នកខកគិតខុសហើយការដែលយើងអត់មានអីវ៉ាន់នៅក្នុងស្តុកអ្នកនរគ្នាអត់មានការរីកចម្រើនទេដោយសារមូលហេតុអីអត់មានអ្នកចម្រើនទី1ទី1បើសិនជាមានអ្នកកំងយើងគេកំងយើងពេលខ្លះយើងឆ្លើយថាអត់ហ៊ានឆ្លើយថាមានពេលអូយអូសុំទោសផងអ្នកនរគ្នាមិនថាគេជាប់ខលមកសារជាប់ខលមកទាំងទឹកដាច់អញ្ចឹងការដែលយើងមានស្តុកគឺសំខាន់មែនតើហ្មងទី1ការដែលយើងមានស្តុកនៅពេលដែលគេកំងយើងយើងងាយស្រួលក្នុងការប្រាប់អតិជនវិញថាមានឬមិនមានអ្នកខ្លះអីវ៉ាន់ខ្លះមានស្តុកទេពេលដែលគេខស៊ូឆ្លើយថាមានអត់ដឹងថាស្តុកធំអត់អញ្ចឹងនៅពេលដែលប្រាប់ថាអូអីវ៉ាន់មានតើដល់ពេលខលមកស៊ូមេមេចង់បាននេះអត់មានយើងពិបាកដោះស្រាយជាមួយអតិជនតើយើងដោះស្រាយយ៉ាងម៉េចជាមួយអតិជនបើម្ដងមានម្ដងអត់តើយើងប្រាប់គេថាម៉េចអាហ្នឹងគឺនៅពេលដែលយើងប្រាប់ថាខ្លួនឯងមានហើយជប់អានេះថាអត់មានអានឹងយឺតយ៉ាវទៀតអាចឆាប់ទៅមេសួរមេអីវ៉ាន់មានអត់អីចឹងទៅជួនកាលមេរវល់អត់ទាន់បានឆ្លើយទៀតវាជាការយឺតយ៉ាវក្នុងការផ្ដល់ព័ត៌មានឲ្យភ្ញៀវដែលភ្ញៀវខ្លះគាត់អាចនឹងទៅរកសួរអ្នកផ្សេងពួកឯងស្អីសួរព័ត៌មានពីយើងយឺតពេកអញ្ចឹងអ្នកដែលថាគិតថាខ្លួនឯងអត់មានសក់ចាំតែពេលគេកំងបានកំងអ្នកនឹងថាខ្លួនឯងឆ្លាតគឺអត់ឆ្លាតទេអានឹងទៅតងភ្ញៀវទៅតងនឹងទី2ទៀតការដែលយើងផ្ញើអីវ៉ាន់គឺវាយូរឧទាហរណ៍ថាគេត្រូវផ្ញើអីវ៉ាន់ទៅនេះទៅនោះយើងទ្រាំតែបានមេផ្ញើទៅដល់យើងបើមានទ្រាំមេផ្ញើទៅដល់យើងទ្រាំយើងផ្ញើទៅដល់គេឃើញចំណាយពេលប៉ុន្មានទៅរំតទៅដល់ទៅដល់ភ្ញៀវអញ្ចឹងភ្ញៀវនៅពេលដែលគេចង់បានអីវ៉ាន់គេចង់បានភ្លាមភ្លាមគេអត់ចង់បានថាអូតើតាវាយូរពេកអញ្ចឹងគេអាចនឹងដោចិត្តពេលខ្លះគេនឹង cancel ការកម្មងរបស់យើងអានេះដោយសារតែយើងអត់ stop ទីមួយទៀតគឺយើងអត់បានផ្ដល់ធម៌ពលឲ្យអីវ៉ាន់ហើយគាត់បានខិតខំប្រឹងប្រែងដែរក្នុងការលក់លក់ដាច់ក៏ដាច់មិនដាច់ក៏ហើយព្រោះស្អីអត់មានអីវ៉ាន់ផងហ្នឹងអត់ពិបាកខ្វល់ទេតែបើគេមានអីវ៉ាន់មានអីវ៉ាន់គឺធម៌គេបានផ្ដល់ធម៌ពលឲ្យអីវ៉ាន់របស់គេគេបានផ្ដល់ធម៌ពលអីវ៉ាន់របស់គេការផ្ដល់ធម៌ពលឲ្យអីវ៉ាន់គឺផលិតផលគឺមានសារៈសំខាន់មែនទែនព្រោះគ្រប់អ្វីៗទាំងអស់នៅលើលោកនេះគឺសុទ្ធតែមានធម៌ពលទាំងអស់សុទ្ធតែមានធម៌ពលបើគួបផ្សំនឹងយើងចេះផ្ដល់ធម៌ពលឲ្យអីវ៉ាន់ទៀតការលក់របស់យើងនឹងកាន់តែរីកចម្រើនកាន់តែរីកចម្រើនហើយចង់និយាយថាពេលភ្ញៀវមករោយើងមានបានពេលភ្ញៀវម្ដងមានវាមានស្រួលយើងហើយយើងនេះក៏ខំប្រឹងប្រម៉ូតដែរអត់មានលក់តាមតាណាទេបើនេះអីវ៉ាន់នៅក្នុងដៃអត់ទេគឺលក់តាមតាណាភ្ញៀវកំងកំងតភ្ញៀវកំងកំងតដោយមិនបាច់ខ្វល់តែបើគេនេះមានអីវ៉ាន់ក្នុងដៃហីអូយមួយថ្ងៃមួយថ្ងៃគេបោះថាប់អាលអូយកូនមានទូនទីតែមិនក្រឹមកូនមានទូនទីទៅជួយព្យាបាលជួយព្យាបាលបរោះស្ត្រីជាច្រើនដែលគេមានបញ្ហានេះដែលគេមានបញ្ហាមុខមុនអញ្ចឹងកូនត្រូវទៅជួយចេញទៅដាក់ព្យាបាលបញ្ហាទាំងអស់នោះចុះស្រាប់យើងនេះអត់មានស្តុកអត់ទេអត់មានដនផ្ដល់ធម្មពលឲ្យវ៉ាន់ទាំងអស់ហើយក៏អត់បានសុស្ដីសំណពចាសុស្ដីចាយកបានផ្ដល់ធម្មពលឲ្យវ៉ាន់ទេ
អត់បានខិតខំប្រឹងប្រែងទេការលក់របស់អ្នកទាំងអស់គ្នានឹងទៅតាមដំណើរគេកំងក៏កំងទៅគេមិនកំងទេអ្នកទាំងអស់គ្នាដាក់មានស្តុកអ្នកទាំងអស់គ្នាគ្មានថ្ងៃទៅចម្រើនអ្នកទាំងអស់គ្នាទៅសង្កេតមើលទៅអ្នកដែលមានអីវ៉ាន់ស្តុកចឹងអ្នកខ្លះគេថាគេប្រកែគេប្រកែគិតថាពួកកំងអីវ៉ាន់ទៅខ្លាចលក់ដាច់គ្រាន់តែការខ្លាចនឹងមួយគឺតាក់អ្នកទាំងអស់គ្នាមិនឲ្យលក់ដាច់បាត់ហើយគ្រាន់តែយើងអត់ហ៊ានកំងខ្លាចយើងលក់ដាច់ខ្លាចកំងទៅសល់ខ្លាចកំងទៅអញ្ចេះមួយចុះមួយគឺយើងបញ្ចេញអារម្មណ៍បែបខ្វះខាតហើយយើងមិនទាន់បាននឹងចាប់ផ្ដើមលក់ផងយើងបែបបញ្ចេញអារម្មណ៍បែបខ្វះខាតចាសសួស្ដីវណ្ណរីហើយចាសសួស្ដីបងប្អូនសួស្ដីហងហងអញ្ចឹងគ្រាន់តែចំណុចនេះមួយដែលយើងអត់ហ៊ានកំងអីវ៉ាន់នេះទៅຕົកនេះក៏បញ្ជាក់ឲ្យឃើញថាយើងជាមនុស្សដែលមានភាពជឿជាក់លើខ្លួនឯងអត់មានទាំងភាពជឿជាក់លើខ្លួនឯងមួយទៀតអត់មានទាំងភាពជឿជាក់លើជាងក៏អត់បានភាពខ្លាចលក់អត់ដាច់ខ្លាចលក់អត់ដាច់បើអ្នកអស់គ្នាខ្លាចលក់ដាច់គឺលក់អត់ដាច់នឹងឯងអូនកំពុងប្រាប់ថាមកដល់ដំណាចូលផ្ដាល់ចុះចែកផ្ដាល់ពីក្រុមហ៊ុនផ្ដាល់ម្សាចែកផ្ដាល់ម្សាដល់អនឯងផ្ដាល់ម្សាទៀតរឿងអីដែលអីវ៉ាន់អត់មានធម៌ពលរឿងអីដែលអីវ៉ាន់នៅជាមួយយើងគេដឹងទួនាទីរបស់គេហើយថាចេញទៅគេធ្វើមានទួនាទីអីខ្លះចាសួស្ដីអារីអូនសួស្ដីចឹងអ្នកទាំងអស់គ្នាការដែលមានស្តុកអីវ៉ាន់គឺបែបនេះនៅពេលដែលយើងមានស្តុកអីវ៉ាន់ហើយចូលដល់ចំណុចទី1រួចហើយណាចូលដល់ចំណុចទី2របស់យើងវិញមានស្តុកអីវ៉ាន់តើយើងនេះផ្ដាល់ពលមានទៅដល់គេដឹងថាយើងមានអីវ៉ាន់នេះលឿនហើយឬនៅឬក៏ពេលអីវ៉ាន់ទៅដល់ហើយឯអង្គអត់ទៅបានខុសអត់ទៅបានអីអត់ទៅបានផ្សព្វផ្សាយថានេះខ្ញុំនេះជានេះលោកផាត់ផាត់ឲ្យមិនក្រេមឥឡូវដៃមិនក្រេមខ្ញុំមកដល់ស្តុកហើយមកដល់ស្តុកហើយអ្នកណាចង់កំងកំងបានតើការដែលយើងផ្ដល់ព័ត៌មានទៅដល់អតិជននឹងវាបានលឿនប៉ុណ្ណាសម័យហ្នឹងគឺលឿនមែនតើហ្មងគឺជាសម័យអ៊ីនធឺណិតគឺជាសម័យ Facebook គឺងាយស្រួលគឺលឿនមែនតើហ្មងគ្រាន់តែព្រៀនពឹបផុសព្រៀនគេដឹងអូអីវ៉ាន់អ្នកនឹងចូលស្តុកអីវ៉ាន់អ្នកនឹងមានតាអញ្ចឹងទៅតងនឹងព័ត៌មានទៀតបើសិនជាយើងយកទៅយើងអត់បានផ្ដល់ព័ត៌មានចេញទៅខាងក្រៅទេអត់បានប្រកាសអត់បានប្រាប់ថាយើងនេះមានផលិតផលអីលក់ទេសួរថាតើអតិថិជនដឹងអីដឹងអីថាយើងលក់អីដឹងអីថាយើងមានអីវ៉ាន់ក្នុងស្តុកនឹងអត់ពេលនេះខ្លះពេលលក់អីវ៉ាន់ដូចគ្នាពេលសួរមួយអត់ពីរមួយអត់លើក្រោយគេសួរយើងទៅទេយើងនឹងដាច់ម៉ោយដោយឯងឯងហើយពួកឯងស្អីសួរអត់សួរអត់យើងក៏ដូចតែគ្នាសាក់យើងប្រៀបធៀបយើងជាអតិថិជនវិញមើលបើសិនតែយើងសួរអូខ្ញុំចង់បានណាចង់បាននោះយើងអានេះក៏អត់មានអានោះក៏អត់មានលើកក្រោយគេលែងសួរយើងហើយគេលែងសួរយើងហើយព្រោះយើងសួរអីក៏អត់សួរអីក៏អត់អញ្ចឹងនៅពេលដែលវ៉ាន់ទៅដល់ទី2គឺជាការដែលផ្ដល់ព័ត៌មាននេះការដែលយើងផ្សព្វផ្សាយនេះសម័យឥឡូវគឺស្រួលមែនតើ Facebook មាន Page ក៏មានប្រើប្រាស់ទៅទៅដើម្បីប្រកាសដើម្បីផ្សព្វផ្សាយដើម្បីអតិជនរបស់យើងបានដឹងថាអីវ៉ាន់យើងមានស្តុកនេះគឺជាចំណុចទី2ស្អាតណាស់ថ្ងៃនេះចាអរគុណច្រើនអញ្ចឹងស្អាតណាស់ខ្ញុំចាអរគុណណាស់រីអញ្ចឹងចំពោះខេទី3របស់យើងតើអ្នកទាំងអស់គ្នាកំពុងតែលក់ផលិតផលហ្នឹងស្រឡាញ់លើផលិតផលរបស់ខ្លួនឯងប៉ុណ្ណាហើយតើអ្នកទាំងអស់គ្នាសទ្ធាលើផលិតផលខ្លួនឯងប៉ុណ្ណាហើយតើអ្នកអរគុណនេះបានប្រាប់ប្រាស់ផលិតផលនឹងអត់អានេះគឺជាចំណុចសំខាន់មែនទែនព្រោះការលក់គឺជាការផ្ទេរចំណងហ្នឹងផ្ទេរចំណងរបស់យើងនេះ
ពីផលិតផលនេះតើអតិជនឲ្យគាត់ចង់ប្រើដែរនេះចុះបើយើងអត់មានទឹកចំណងបើយើងអត់តែមានភាពជឿជាក់តើយើងបានអីផ្ទេទៅឲ្យគាត់នោះដូចខ្ញុំនេះធ្លាប់ប្រើដែរនេះព្រីខ្ញុំប្រើទៅបានផលនៅពេលដែលអតិជនមានបញ្ហាអញ្ចឹងខ្ញុំជឿជាក់មែនតើហ្មងក្នុងការប្រម៉ូទខ្ញុំមានភាពជឿជាក់ក្នុងការប្រាប់អតិជនហ្មងគឺការដែលមុខខ្ញុំប្រើខ្ញុំប្រើផលិតផលនោះគឺប្រើទៅគឺស្អាតមុខរបស់ខ្ញុំមានមុនឥឡូវបញ្ហាមុនទៅអត់ទៅអានកាត់ថយស្នាមអីផ្សេងៗក៏បាត់ខ្ញុំប្រើទៅស្អាតតែប៉ុណ្ណេះខែប៉ុណ្ណេះខែពេលយើងនិយាយពេលយើងនិយាយអញ្ចឹងសួរតាអតិជនគាត់ចង់ហ៎តែបើយើងសួរបងអើយអាហ្នឹងប្រើជូនត្រូវជូនអត់អ្នកខ្លះក៏ប្រើត្រូវអ្នកខ្លះក៏ប្រើអត់ត្រូវខ្ញុំមិនដឹងដែរបងគ្រាន់តែគេឮប៉ុណ្ណឹងគ្រាន់តែគេឮប៉ុណ្ណឹងនេះបើសិនជាយើងវិញតែយើងជឿជាក់ហ៎យើងអត់មានភាពជឿជាក់នឹងផលិតផលរបស់យើងផងយើងអត់ដឹងថាផលិតផលរបស់យើងនេះជួយអតិជនមានបញ្ហាអីផងយើងអត់ដឹងមានភាពជឿជាក់ផងតើយើងអាចផ្ដល់ភាពជឿជាក់របស់យើងនេះផ្ដល់ទៅឲ្យគេប៉ុណ្ណាព្រោះការផ្ដល់ផ្ទៃចំណងរបស់យើងទៅឲ្យអតិជនយើងមាន100យើងផ្ទៃឲ្យគេបានតែ70ឬ80ទៅទៅនឹងកាសផ្ទៃចុះបើយើងអត់មានចំណងសោះអត់មានចំណងទៅទៅនឹងអីវ៉ាន់របស់យើងសោះតើយើងអាចផ្ដល់ឲ្យគេបានប៉ុណ្ណាផ្ដល់អតិជនឲ្យគាត់ចង់ទិញនឹងបានប៉ុណ្ណាចាអរគុណច្រើនអរគុណរំដួលដល់ថ្មីឈ្មោះលលយហ្មងអញ្ចឹងការដែលយើងមានភាពជឿជាក់លើផលិតផលគឺសំខាន់មែនទែនដូចអ្នកអរគ្នាដឹងហើយថាហេតុអីបានជាដៃមិនក្រៀមយើងលក់ដាច់ខ្លាំងម្ល៉េះលក់ដាច់ខ្លាំងមែនទែនគាត់តែជាពាក្យកូនក្រុមរាប់រយប្រអប់ព្រោះឯសារអីអ្នកណាក៏សុខលើដៃមិនក្រៀមដែរព្រោះឯសារអីគេដឹងគុណដៃមិនក្រៀមយ៉ាងខ្លាំងដូចខ្ញុំអញ្ចឹងខ្ញុំដបងមុខខ្ញុំស្អាតក៏ដោយសារដៃមិនក្រៀមជីវភាពរបស់ខ្ញុំផ្លាស់ប្ដូរក៏ដោយសារដៃមិនក្រៀមគឺមនុស្សជាច្រើនដែលជាតំណាងចាយចាយក៏ជាអតិជនផ្សេងផ្សេងគឺគាត់មានសទ្ធាខ្លាំងមែនតើចំពោះដៃមិនក្រៀមដៃមិនក្រៀមដៃមិនក្រៀមដៃមិនអូយសានស្រឡាញ់ដៃមិនក្រៀមពេលលាបជប់ឡើងអរគុណដៃមិនក្រៀមអរគុណខ្លាំងមែនតើដែលជួយមុខខ្ញុំស្អាតលែងមានបញ្ហាមុខមុនមុខជាប់ធ្វើឲ្យខ្ញុំនេះមានភាពជឿជាក់មិនសឹមតែជួយឲ្យខ្ញុំស្អាតទេថែមទាំងជួយអតិជនរបស់ខ្ញុំស្អាតមិនត្រឹមតែជួយអតិជនរបស់ខ្ញុំស្អាតទេថែមទាំងបានជួយនារីជាច្រើនស្ត្រីជាច្រើនបុរសជាច្រើនដែលជាតំណាងចែកចាយរបស់រួច Infinity មានជីវភាពប្រសើរឡើងអូនបានអូននៅបាត់ដំបងចាខ្ញុំនៅបាត់ដំបងចាអស់មានភាពសារម្នាក់ក៏ផ្ដល់ធម្មពលឲ្យម្នាក់ក៏ផ្ដល់ធម្មពលឲ្យម្នាក់ក៏ស្រឡាញ់រឿងអីថាវាមិនចេញលឿននោះគឺចេញលឿនខ្លាំងមែនទែនហ្មងដាក់មកអស់ដាក់មកអស់ដាក់អស់ហ្មងព្រោះតែនឹងព្រីនៅសល់តែប្រហែលប្រអប់ទេនេះសល់ប្រហែលប្រអប់នេះគឺដល់សល់តែຕົកទេបើសិនឲ្យគេគឺជាពាក្យឯវ៉ាន់មិនគេទៀតយើងផ្ដោតធម្មពលខ្លាំងមែនតើហ្មងនេះគឺជាខីទី3ចំពោះខីទី4វិញខីទី4គឺរត់តែសំខាន់តើយើងនេះតាមធម្មតានៅពេលដែលយើងភ្ញៀវយើងសួរនៅពេលដែលភ្ញៀវយើងសួរគាត់មានស្ថានភាពមុខដូចយើងដែរឬក៏ស្ថានមុខគាត់ក្រហមតើយើងមានអីជាភ័ស្តុតាងឯងដែលបង្ហាញថាផលិតផលរបស់ខ្ញុំប្រើបានអ្នកអរគ្នាអ្នកដែលលក់ផលិតផលអ្នកអរគ្នាត្រូវសែល feedback ភ្ញៀវព្រោះនឹងគឺជាភ័ស្តុតាងមួយនៅពេលភ្ញៀវមើលថាអូដល់ពេលគាត់មើលមានទៅមានភាពជឿជាក់អូយមុខគេអញ្ចឹងគេប្រើទៅបានផលអញ្ចឹងឥឡូវតាមមកឈុតពីរឈុតមុខគេបោះស្អាតមុខយើងប៉ុណ្ណឹងបែបប្រហែលឈុតបានស្អាតហ៎អញ្ចឹងគាត់មានជា modeling មួយគាត់មើលទៅអូយអ្នកនឹងប្រាប់ទៅស្អាតអញ្ចឹងចិត្តរបស់គាត់ក៏ចង់ស្អាតដូចគ្នា
ចិត្តគាត់ចង់ស្អាតនៅពេលដែលគេឃើញប្រាប់ឃើញគេបានផលយើងមានរូបភាពនេះរូបភាពនេះរូបភាពនេះមុខក្រហមស្ដើងមុខគាត់ស្ដើងជាងនឹងទៀតក្រហមជាងនឹងទៀតប៉ុន្តែគាត់ប្រាប់ទៅបានផលគាត់ប្រាប់គាត់ត្រូវព្យាយាមប៉ុណ្ណេះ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 យើងប្រាប់ទៅតាមអតិជនដល់ពេលអតិជនគាត់យល់ដល់ពេលអតិជនរបស់គាត់គឺមានភាពចង់បានហើយបែបដែលពិសេសមួយទៀតគឺគេប្រើអារម្មណ៍អារម្មណ៍គឺសាហាវខ្លាំងមែនទែនបងតាមធម្មតាអ្នកតេញតើគាត់អត់មានជំនឿលើផលិតផលរបស់យើងទេគឺគាត់អត់តេញទេប៉ុន្តែយើងចេះប្រើអារម្មណ៍ចេះប្រើដែលហៅថាលក់អារម្មណ៍យើងអាចពួកគាត់ចេះសមាសម័យមើលឧទោថាអើយមុខឥឡូវកំពុងតែមានមុនមុនពេញមុខហើយមុនហើយស្នាមអូត្រង់មុខណាញ់ស្អាតណាស់នេះបើសិនអត់មុនអត់ស្នាមទៅមិនដឹងជាស្អាតយ៉ាងណាត្រង់មុខនេះគឺមើលទៅស្អាតមែនទែនហ្មងមើលទៅស្អាតវាតោះតែស្នាមមុខស្នាមមុនហើយបើសិនសម័យមើលទៅមុខអញអត់មុនមិនដឹងជាស្អាតយ៉ាងណាទេសាច់អញសហើយអីហើយបើមុខអស់បញ្ហាទឹកមិនដឹងជាស្អាតយ៉ាងណាទេឃើញអត់ខំតែយើងនិយាយប៉ុណ្ណឹងអតិជននេះគាត់សមាសម័យតបាត់ហើយគាត់សមាសម័យដល់រូបភាពគាត់អ្វីដែលគាត់ចង់បានគឺមុខរបស់គាត់អស់បញ្ហាគាត់មានបញ្ហាគាត់ចង់មករកកន្លែងយើងដើម្បីឲ្យយើងនេះដោះស្រាយបញ្ហាជូនគាត់នៅពេលដែលនិយាយប៉ុណ្ណឹងគាត់នឹងសម័យទៅដល់អ្នកដែលរៀនពីជំនីដឹងហើយជំនីគឺអត់ទៅតងការគិតទេប៉ុន្តែយើងនិយាយពាក្យនឹងផងគឺដោយសារអីវ៉ាន់យើងប្រាប់ទៅបានផលពិតពិតមែនអីវ៉ាន់យើងអត់មានប្រសិទ្ធភាពមែនអីវ៉ាន់យើងប្រាប់ទៅអត់មានប្រសិទ្ធភាពប្រាប់ថាអតិជនប្រាប់ទៅថាស្អាតចេះស្អាតចេះនៅពេលដែលគេយកទៅប្រាប់ទៅបានផលសួរថាមានការទិញលើកទី2ទី3អត់អត់ទេគឺបានតែម្ដងនឹងឯងប៉ុន្តែផលិតផលរបស់យើងគឺមានគុណភាពហើយគ្រាន់តែយើងបន្ថែមភាពជឿជាក់អតិជនអតិជនកាន់តែមានភាពជឿជាក់អតិជននៅក្នុងភាពសម័យសម័យអត់ឃើញពីអ្វីដែលគាត់ចង់ឃើញពីថ្ងៃអនាគតដែលគាត់ចង់ឃើញខ្លួនគាត់ស្អាតនេះអូយគាត់សប្បាយចិត្តដូចខ្ញុំធ្លាប់និយាយក្នុងឧទាហរណ៍នឹងចឹងខំតែគេអ្នកលក់ផ្ទះគ្រាន់តែគេអ្នកលក់ផ្ទះផ្ទះគេឡើងស្អាតយើងដើរទៅមើលទៅគ្រឿងសង្ហារឹមគេឡើងស្អាតទីតាំងស្អាតគេឲ្យយើងសមាសម័យអូយបើសិនតែបងនៅទីនេះបន្ទប់នេះគឺសម្រាប់បងបងស្រីបន្ទប់នេះគឺបន្ទប់ទទួលភ្ញៀវធំទូលាយមានគ្រឿងសង្ហារឹមយ៉ាងស្អាតហើយកូនរបស់បងក៏មានបន្ទប់ហើយពេលមានភ្ញៀវមកលេងនេះផ្ទះរបស់បងគឺមើលទៅគឺស្អាតដល់ពេលបើសិនតែយើងចេញទៅក្រៅឬក៏យើងមានកម្មវិធីជប់លៀងអីផ្សេងនៅពេលដែរមិត្តភក្តិគេមកលេងផ្ទះយើងតើយើងនេះសប្បាយចិត្តប៉ុណ្ណាតើយើងនេះមានមោទនភាពខ្លួនឯងណាដែលយើងមានផ្ទះស្អាតបែបនេះគឺគ្រាន់តែនិយាយសមាសម័យពីអសកម្មភាពដែលគេលក់សកម្មភាពដែលយើងរស់នៅសកម្មភាពដែលភ្ញៀវមកលេងផ្ទះមិត្តភក្តិមកលេងផ្ទះមកមានកម្មវិធីអីនោះគិតមើលទៅអារម្មណ៍យើងនេះដែលមិនមានតម្រូវការក៏ចង់បានដែរក៏ចង់បានដោយសារគេចេះប្រើអារម្មណ៍នេះប្រើអារម្មណ៍ដើម្បីឲ្យយើងនេះមានភាពសមាសម័យតើមានភាពសមាសម័យខាងខួរក្បាលខាងការគិតរបស់យើងគឺបានដេកលក់ហើយនៅតែខាងអនុសម្បញ្ញៈទេនឹងទៅដល់គាត់នឹងសម្រេចចិត្តទិញប៉ុន្តែនៅពេលដែលគាត់ទិញហើយហៅលោកចាសសួស្តីលីននៅពេលដែលគាត់បានទិញហើយគាត់ទៅប្រើប្រាស់ប្រើទៅបានផលអ្វីដែលទទួលបានគាត់គឺទិញលើកទី1មានលើកទី2លើកទី3គាត់នឹងណែនាំមិត្តភក្តិរបស់គាត់បងប្អូនកូនចៅរបស់គាត់មកប្រើផលិតផលរបស់យើងបន្តទៀតមាត់អតិជនគឺវែងជាងអីទាំងអស់
មតិជនគឺជាអ្នកនាំពាក្យដ៏ល្អគឺជាប្រព័ន្ធផ្សព្វផ្សាយដ៏ល្អសម្រាប់ធ្វើឲ្យយើងនេះកាន់តែរីកចម្រើនអោតផលិតផលយើងល្អខ្លាចអីនឹងប្រម៉ូតបើផលិតផលយើងល្អមិនដឹងខ្លាចនឹងប្រម៉ូតចាសស្ដីពិសេសអូនសុស្ដីខ្លាចអីប្រម៉ូតបើវ៉ាន់យើងល្អចំណុចទី5ភាពជឿជាក់លើខ្លួនឯងភាពជឿជាក់លើខ្លួនឯងគឺសំខាន់មែនតើហ្មងបងអ្នកទាំងអស់គ្នាអត់មានភាពជឿជាក់លើខ្លួនឯងទេមានតែជឿជាក់លើអីវ៉ាន់ក៏អត់លក់ដាច់ដូចគ្នាពួកសាយហើយផលិតផលល្អមែន Gold នេះល្អមែនប៉ុន្តែយើងជាអ្នកលក់នេះអត់មានភាពជឿជាក់លើខ្លួនឯងផងអ៊ីអ៊ីអាអាអត់មានភាពទុកចិត្តអត់មានទាំងភាពក្នុងការប្រម៉ូតលក់អីវ៉ាន់អត់ទាំងទុកចិត្តខ្លួនឯងផងហើយអញយកអីវ៉ាន់មកបែបលក់មិនអស់ទេមើលទៅយកមកបែបទុកតែប្រាតែខ្លួនឯងទេមើលទៅដែលទីដឹងហើយថាផលិតផលល្អដែលទីដឹងហើយថាប្រើទៅខ្លួនឯងស្អាតប្រើទៅបងប្អូនរបស់ខ្លួនឯងក៏ប្រើទៅស្អាតដែរប៉ុន្តែដោយសារយើងអត់មានភាពជឿជាក់លើខ្លួនឯងដោយសារអីខ្ញុំអត់ទាន់ស្អាតទេខ្ញុំអត់ចេះនិយាយខ្ញុំអត់ចេះផលរូបខ្ញុំអត់ចេះ live video បើអ្នកទាំងអស់គ្នាអត់មានភាពជឿជាក់លើខ្លួនឯងទេអីអីពីក្រៅនឹងក៏អត់មានដូចគ្នាអត់មានទេគ្រាន់តែគេប្រាក់បន្តិចអ្នកទាំងអស់គ្នានឹងអាក់ឯងទិញនៅលោកអានម្នាក់ពីរនាក់ឬក៏ធ្លាប់លើគេថាអើខ្ញុំប្រើ Go អត់ត្រូវបាក់ទឹកចិត្តភ្លាមហើយអញ្ចឹងឯងប្រភេទមនុស្សវាមានស្បែកមុខខុសៗគ្នាលោកលេបអត់ត្រូវហើយបាក់ទឹកចិត្តខ្លួនឯងបាត់អត់ហ៊ានប្រម៉ូតហ្នឹងអានឹងគឺវាទៅតោងគ្នាបើអ្នកទាំងអស់គ្នាអត់មានទភាពជឿជាក់លើខ្លួនឯងផងបើផលិតផលយើងល្អក្រុមហ៊ុនល្អហេតុអីក៏យើងខ្វះខាតចំណុចខ្វះខាតខ្លួនឯងហេតុអីក៏មិនកាច់កុនមកបើសិនជាផលិតផលមិនល្អបើយើងមិនមែនជាអ្នកផលិតយើងមិនមែនជាម្ចាស់ក្រុមហ៊ុនតែយើងអាចកែខៃបានអត់អត់បានទេយើងតែកែខៃមិនបើគេម្ចាស់ក្រុមហ៊ុនគេអ្នកកំងគេជាអ្នកកំងអីវ៉ាន់រោងចក្រហ្នឹងប៉ុន្តែពេលយើងមានផលិតផលល្អហើយផលិតផលយើងល្អអ្វីដែលយើងកែខៃគឺខ្លួនឯងហេតុអីក៏យើងកែខៃខ្លួនឯងបានគាត់ថាផលិតផលល្អកែឆ្នៃខ្លួនឯងឲ្យជាអ្នកដែលថាពូកែលក់ឲ្យបានហេតុអីក៏យើងធ្វើមិនបានគាត់ថារឿងប៉ុណ្ណោះគ្រាន់តែផុសរូបគ្រាន់តែយើងមានភាពពីជឿជាក់លើខ្លួនឯងគ្រាន់តែយើងមានភាពជឿជាក់លើផលិតផលនេះហេតុអីក៏យើងអត់មានភាពជឿជាក់ដែរគ្រាន់តែចេញ live video គ្រាន់តែផុសរូបក៏អត់ហ៊ានផុសដែរតើសួរថាអ្នកណាគេទៅជឿជាក់យើងពាក្យដែលគេសំខាន់ថាអត់ជឿអត់ចាយអត់អត់ចាអត់ចង់អត់ចាយអត់ជឿបីនឹងគឺជាមូលហេតុដែលធ្វើអតិជនអត់ទិញយើងប៉ុន្តែអ្វីដែលធំបំផុតនោះគឺអត់ជឿតែអត់ជឿហើយគឺអត់ចាយហ្នឹងឯងនេះខ្លះគាត់មានចង់ទិញផលិតផលយើងប៉ុន្តែដោយសារយើងអត់មានភាពជឿជាក់លើខ្លួនឯងយើងអត់មានអត់មានប្រម៉ូតផងតែគេអត់ជឿហើយអត់ចាយក៏អត់ដែរអត់ចង់ក៏អត់ដែរបាត់ជឿផងតែបានចាយមកពីណាបាត់ជឿផងអញ្ចឹងនោះគឺសំខាន់ខ្លាំងមែនទែនហ្មងយើងអាចកែឆ្នៃខ្លួនឯងបានសំខាន់តែយើងទទួលស្គាល់ទេថាខ្លួនឯងខ្វះខាតត្រង់ណាខ្លួនឯងខ្វះខាតត្រង់ណាបើសិនណាខ្លួនឯងអត់ទាន់ស្អាតអីផាត់មុខទៅលាបនេះលាបនោះទៅធ្វើអីឲ្យមានភាពជឿជាក់លើខ្លួនឯងមកតែបើយើងអត់ស្អាតហើយយើងមិនអភិវឌ្ឍខ្លួនឯងបន្តទៀតនេះតើអ្វីដែលជួយយើងបានមកអត់មានអីជួយយើងបានទេអីវ៉ាន់ល្អហើយគ្រាន់តែបកកើតនេះភាពជឿជាក់លើខ្លួនឯង
បើអ្នកនរគ្នាអត់មានភាពជឿជាក់លើខ្លួនឯងទេខ្វល់ប្តីថាអូនអើយដល់លក់ស្អីទេមកតើឯងលក់មិនដាច់ផងអឺគិតអឺមែនប្តីអាចនិយាយត្រង់ដោយសារតែអត់ភាពជឿជាក់លើខ្លួនឯងបើអ្នកនរគ្នាអត់មានភាពជឿជាក់លើខ្លួនឯងធ្វើអីកម្រិតចម្រើនដែរគឺតេតុនទៅតាមស្ថានភាពហ្មងពេលគេប្រាប់ថាអូយបងផលិតផលឯងអនឯងល្អក៏ឡើងស្រឺទៅមានធម៌ពលក្នុងការលក់ទៅនៅពេលដែលគេខមមិនថាអូយបងផលិតផលឯងមិនប្រាអត់ត្រូវទេបាក់ស្រឺអត់មានទំនុកចិត្តលើខ្លួនឯងផងអត់មានថាអូបើសម្រាប់ខ្ញុំវិញឯងខ្ញុំជាអ្នកលក់ខ្ញុំទុកចិត្តបំផុតលើផលិតផលរបស់ខ្ញុំព្រោះឲ្យស្អីមុខរបស់ខ្ញុំនេះវាឆ្លងកាត់ហាងជាច្រើនមកហើយហាងណាដែលខ្ញុំមិនធ្លាប់ចូលហាងល្បីល្បីចូលមកព្យាបាលដើម្បីព្យាបាលមុខប៉ុន្តែវាអត់បានផលគេមានដឹងផលិតផលសម្រាប់ថតស្បែកមុខយើងទៀតអូស្បែករបស់បងអញ្ចេះមួយអញ្ចេះមួយស្គប់ត្រោមវាខ្លាញ់អាណាណានេះគេប្រាប់យើងទាំងអស់ខ្ញុំនឹងចេញផលិតផលរបស់ខ្ញុំនេះទៅតាមតម្រូវការស្បែកមុខរបស់បងញិចមុនផងសេវាកម្មគេផ្សេងផ្សេងមានញិចមុនមានម៉ាសាមានបូមខ្លាញ់បូមស្អីស្អីស្អីសម្អាតកុលរោមអីផ្សេងផ្សេងតើសួរថាបានផលអត់តែខ្ញុំប្រាប់ឲ្យមិនត្រឹមបានផលខ្ញុំមិនភាពភាពជឿជាក់អីអ្នកដែលថាប្រាប់ត្រូវមួយមួយខ្ញុំប្រាប់ទៅគេវិញថាអូនអើយផលិតផលបើ100អ្នកអត់ត្រូវ2ឬក៏3គឺជោគជ័យខ្លាំងបំផុតហើយខ្ញុំនេះឆ្លងកាត់អីខ្លះពិនិត្យស្បែកមុខព្យាបាលនិមន្តម៉ាសសាទាំងក្នុងទាំងក្រៅទាំងឆ្នាំលេខទាំងអីអត់ទៅបានផលិតផលអីផងប៉ុន្តែនៅពេលដែលខ្ញុំប្រាប់ឲ្យមិនត្រឹមខ្ញុំបានផលនៅពេលដែលយើងនិយាយអញ្ចឹងគាត់យល់ហើយនឹងហើយមុខខ្ញុំពិបាកតែអញ្ចឹងតែបើយើងអត់និយាយចំចំណុចហីអើយផលិតផលចេះមួយចេះមួយមិនល្អចេះមួយចេះមួយនិយាយត្រូវចំណុចអត់ចំចំណុចដាក់យើងខាំងខាំងមកប៉ុន្តែនៅពេលដែលយើងនិយាយត្រូវចំណុចគាត់មិនយើងជាអ្នកលក់ទៅផ្ចាញ់គាត់ទេប៉ុន្តែយើងទៅពន្យល់ប្រាប់ហេតុផលថាវាអញ្ចេះវាអញ្ចេះអានវាអញ្ចេះនៅពេលដែលយើងនិយាយត្រូវហេតុផលមែននឹងអូនមុខបងរើសផលិតផលណាផលិតផលអីបងប្រាប់មិនដាច់ត្រូវទេបងរើសផលិតសួរថាអត់ត្រូវម្នាក់ពីរនេះវាជាបញ្ហាចោតមែនវាជាធ្វើឲ្យយើងតោតទុនទៅតាមស្ថានភាពមែនសួរថាដែលគេបើកទាំងហាងមានទាំងដុកទ័រខាងស្បែកមានទាំងផលិតផលទៅដូចនឹងគេអត់ទាំងជោគជ័យភាកច្រើនផងតែមិនព្រមគឺជោគជ័យខ្លាំងហើយខ្ញុំទទួលស្គាល់អ្នកដូគឺមានតិចបំផុតអញ្ចឹងបានថាភាពជឿជាក់លើខ្លួនឯងនិងភាពម្ចាស់ការគឺខ្លាំងមែនទែនហ្មងគឺជាចំណុចមួយនេះដែលខ្លាំងមែនទែនហ្មងផលិតផលរបស់យើងគឺត្រូវមានភាពជាអ្នកទទួលខុសត្រូវអូនមកក្រោយគេចាសុស្ដីចាគឺមានភាពទទួលខុសត្រូវហ្មងគ្រាន់តែយើងសបផ្សាយភ្លាមអតិថិជនមានចំណាក់អារម្មណ៍ភ្លាមក្នុងករណីប្រើមិនត្រូវដូរលុយសង 50% តើសួរថាផលិតផលគេមានធានាអញ្ចឹងអត់គេអត់ធានាដោយសារតែអីដោយសារតែផលិតផលគេខុសច្រើនអញ្ចឹងគេអត់ហ៊ានធានាទេមិនហ៊ានធានាទេបើស្បែកមុខរបស់មនុស្សម្នាក់ផ្សេងផ្សេងគ្នាប៉ុន្តែចំពោះផលិតផលរបស់យើងឯងផលិតផលរបស់យើងគឺគ្រាន់តែយើងប្រកាសភ្លាមផលិតផលដែលមិនព្រមជួយព្យាបាលមកមុនមកចំមួយរយលើកដីទៅមុខហមស្ដាងនឹងខ្សែក្នុងករណីដែលតែជន់ប្រាក់ត្រូវយើងដូរលុយជន់វិញ 50% ខន់តែប៉ុណ្ណឹងគាត់ជាចំណុចមួយដែលធ្វើអតិជនមានភាពຕົកចិត្តដែរបើសិនជាគាត់ស្បែកមុខរបស់គាត់នេះស្បែកមុខរបស់គាត់ប្រើផលិតផលជាច្រើនហើយនៅតែអត់បានផលចាសុស្ដីអូនអត់បានផលយើងឲ្យគាត់ដូចគាត់ចំណាយសាក់គាត់ចំណាយ10ដុល្លារសោះព្រោះគាត់ទៅចំណាយយើង20ដុល្លារមែនអត់ប៉ុន្តែក្នុងករណីដែលគាត់ប្រាប់ត្រូវយើងជូនសំណងគាត់10ដុល្លារវិញអញ្ចឹងក៏ដែរគាត់ដូចគាត់ចាយតែ10ដុល្លារអញ្ចឹងក្នុងការសាក់លបងចុះបើគាត់ប្រាប់ត្រូវអ្វីដែលទទួលបានគឺស្បែកមុខរបស់គាត់ស្អាតលែងមានបញ្ហាសួរថា10
ដុល្លារគាត់អត់ហ៊ានចំណាយមែនប៉ុន្តែអ្វីដែលសំខាន់គឺតេតូនខ្លួនយើងដែលយើងនិយាយជាមួយអតិជននៅពេលដែលគេឆាតសួរនេះអ្នកខ្លះអត់ទេគ្រាន់តែអ្នកលក់ភ្លាមដើរឆាតទៅភ្លាមភ្លាមដល់ឆាតមិត្តភ័ក្តិមិត្តភ័ក្តិជួយទិញលេគ្នាផងនេះលេគ្នាល្អប្រាណាលៀបទៅបាត់ម៉ងបាត់ធំអណិតគ្នាផងទៅអើយត្រូវទិញទៅអស់កូនកូនខែនេះលក់ដាច់សោះតើសួរថានៅពេលដែលយើងលក់អញ្ចឹងបានអីមកវិញចង់ឲ្យគេលក់បែបអណិតមែនចង់ឲ្យគេលក់បែបជួយទិញទៅអណិតវាវាមានលុយទិញទៅដោះកូនកូនជួយទិញវាទៅចាសុនីសុស្ដីមុនម៉ាក់ហេងអរគុណចាសអរគុណច្រើនអញ្ចឹងយើងចង់បញ្ចេញអារម្មណ៍បែបខ្វះខាតអញ្ចឹងមែនយើងជាអ្នកលក់អ្វីដែលសំខាន់យើងត្រូវតាំងចិត្តខ្លួនឯងថាផលិតផលរបស់យើងគឺដើម្បីបំពេញតម្រូវការរបស់ដើម្បីបំពេញចំណុចខ្វះខាតរបស់ភ្ញៀវអ្វីដែលគាត់ចង់ឲ្យយើងផលិតផលយើងព្យាបាលគឺដើម្បីបំពេញតម្រូវការរបស់គាត់មិនមែនដើម្បីឲ្យគេតាមណិតទេហើយទិញគ្នាមួយទៅគ្នាចិត្តដល់ថ្លៃបងកូនចូលរៀនហើយសួរថាការលក់បែបហ្នឹងវាបានយូរអង្វែងអត់សួរថាបានយូរអង្វែងអត់គេទិញតែពេលគេអាណិតសួរថាពេលគេទិញតើគេមានភាពជឿជាក់អត់ជូនផលិតផលយើងល្អហើយគេលក់បានតែយប់ពីនេះមិនដឹងវាស្អីទេអាណិតវាចេះតែទិញទៅធ្វើឲ្យផលិតផលរបស់ឯងអន់ថយធ្វើឲ្យផលិតផលរបស់ឯងមានតម្លៃវាទៅចុះតម្លៃដោយសារតែយើងនេះអញ្ចឹងការដែលខលទៅស្ប្រាប់គេខលទៅទៀតតងគេដើម្បីឲ្យគេចូលទិញនេះនោះមិនបាច់ធ្វើអញ្ចឹងទេយើងត្រូវតាំងខ្លួនជាអ្នកជាអ្វីដែលអតិជនត្រូវការគេទិញផលិតផលយើងគឺដើម្បីបំពេញតម្រូវការរបស់គេមិនមែនគេទិញផលិតផលរបស់យើងនេះដើម្បីអាណិតទេសួរថាអាណិតវាបានអង្វែងអត់អាណិតតែពេលនេះលើក្រោយទៀតអើយបើទិញយកមកទុកចោលទិញមកអ្នកបង្កើតអញ្ចឹងទិញមកធ្វើអីអញក៏មានទូសាក់អ្នកត្រូវអញ្ចឹងក៏មានកូនអីដែរកុំប្រើពាក្យអាណិតកុំប្រើវិធីនឹងដើម្បីអបេការលក់ដាច់វាអាចបានតែមួយពេលទេសាកណាស់ចាចេះយកការពិតមកនិយាយលេងចាជួយកាមេរ៉ាតិចមើលទៅរៀងស្អាតអូខេច្បាស់តិចនៅអញ្ចឹងហើយនៅពេលដែលយើងនេះជាអ្នកលក់អត់មានភាពទុកចិត្តលើខ្លួនឯងរឿងអីក៏ទៅអត់រួចដែរដូចខ្ញុំនិយាយអញ្ចឹងយើងលក់ផលិតផលគឺដើម្បីបំពេញតម្រូវការរបស់ភ្ញៀវបងម៉ាស់ពោះខ្លួនលក់រីអត់បងម៉ាស់ហីអូនអានោះមកប្អូនវា53ដុល្លារអូនខ្ញុំឃើញនៅពេលដែលគេនិយាយអ្នកនរគ្នាដឹងហើយនៅក្នុង Facebook ក៏ដឹងហើយមានអ្នកខ្លះយើងអត់ទាំងចាប់អារម្មណ៍គេផងគេឆាតទៅហ៎ផលិតផលខ្ញុំមានលក់អានេះសេវាកម្មខ្ញុំមានលក់អានេះខលទៅខ្ញុំសុំពេល5នាទីសុំពេល10នាទី13និយាយពីប្រម៉ូសិនអីអីមួយតើសួរថាយើងទៅទិញហ៎បើយើងអត់ទាំងបានស្គាល់ប្រវត្តិអត់បានទៅស្គាល់អីផងតើយើងហ៊ានទៅទិញផលិតផលគេអត់យើងគ្រាន់តែធ្វើលក់ទៅបញ្ចេញពីភាពដែលអាចជាបានរបស់យើងនេះផលិតផលរបស់យើងដែលអាចបំពេញតម្រូវការរបស់ខ្ញុំប្រាប់ទៅអតិជនប្រាប់ឲ្យគាត់បានដឹងថាអញ្ចេះមួយនៅពេលដែលគាត់មានបញ្ហាហ្នឹងគាត់នឹងមករកយើងដើម្បីឲ្យផលិតផលរបស់យើងបំពេញតម្រូវការរបស់គាត់ដើម្បីទៅជួយព្យាបាលស្បែករបស់គាត់គាត់មិនសអីយើងមានផលិតផលដើម្បីជួយស្បែកសគាត់មានបញ្ហាមកមុនគឺយើងមានផលិតផលដើម្បីជួយព្យាបាលមកក្រហមយើងមានផលិតផលក្រហមអញ្ចឹងកុំប្រាថ្នាភាពអាណិតសុំចិត្តចុះមិនបាច់ទេគេធុញទាំងយើងទៀតនោះ
គេធុញខ្ញុំក៏យល់អារម្មណ៍ហ្នឹងដែរទៅខលទៅឆាតមកអ្នកខ្ញុំមានលក់ដីដីជាអចលនៈទ្រព្យអីចេះមួយលក់ទៅចំណេញច្រើនចេះមួយចឹងសួរថាយើងទៅទិញអត់យើងធុញទៅអ្នកហ្នឹងទៀតសួរថាលក់ចលនៈវត្ថុលក់ដីលក់ធ្លីបើគេមិនស្គាល់ប្រវត្តិនៃឯងពិតប្រាកដគេមិនដឹងថាដីនោះវាមិនហើយដីនឹងចាំមើលបន្តិចទៀតទៅគេអភិវឌ្ឍឲ្យនេះតើសួរថាមានអីដែលអភិវឌ្ឍអូមានកន្លែងណាដែលថាកន្លែងនេះត្រូវធ្វើផ្សារកន្លែងនេះត្រូវធ្វើអីផ្សេងៗមានអីជាសំអាងឲ្យនៅដោយឡែកចំពោះផលិតផលរបស់យើងមានភ្នៀវមួយចំនួននៅពេលដែលយើងថាផលិតផលយើងមានការទទួលស្គាល់ពីក្រសួងសុខាភិបាលទាំងនៅខ្មែរនិងនៅថៃតើយើងបានអីជាសំអាងសម្រាប់គាត់អញ្ចឹងក្រុមហ៊ុនមានជាកណ្ដាស់ឲ្យយើងទៀតទទួលស្គាល់សុខាភិបាលខ្មែរមិននៅថៃមិនអយអីមិនឲ្យយើងសេវទុកមកនៅពេលដែលជួបភ្នៀវនេះដែលគាត់ចង់សួរពីបាននឹងចង់សួរពីផលិតផលយើងមានការធានាអីខ្លះមិនមែនធានាតែមាត់មាត់អ្នកណាក៏អាចនិយាយចេញដែរមាត់នេះអាយអីក៏អាចនិយាយចេញដែរតើសួរថាផោះតាងអ្វីដែលជាសំអាងសម្រាប់ភ្ជាប់ទៅអតិថិជនមានអត់មានទេអញ្ចឹងបានក្រុមហ៊ុនផ្ញើមកទទួលស្គាល់សេវទុកទៅ feedback ភ្ញៀវសេវទុកទៅដើម្បីឲ្យយើងងាយស្រួលក្នុងការប្រាប់អតិថិជនអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលយើងជាអ្នកលក់ម្នាក់ដែលមានភាពទទួលខុសត្រូវយើងចេះស្វែងយល់ពីផលិតផលអញ្ចឹងនៅពេលដែលយើងយល់អស់ហើយស្គាល់អស់ហើយយើងមានភាពទទួលខុសត្រូវមិនមែនលក់តែចង់បានភ្ញៀវខលទៅអ៊ូខ្ញុំលៀបទៅវាអញ្ចេះយើងអត់ទៅដោះបញ្ហាឲ្យភ្ញៀវទៀតតើសួរថាយើងលក់បានទៀតអត់នៅពេលដែរខលសួរយើងឆាតសួរយើងអត់មានដំណោះស្រាយជូនគាត់គេឆាតសួរអ្នកផ្សេងគេមានដំណោះស្រាយជូនអ្នកអស់គ្នានឹងបាត់បង់អតិថិជនម្នាក់ឯងបាត់បង់អតិថិជនម្នាក់ឯងខ្ញុំចង់ជម្រាបបងប្អូនចាអរគុណច្រើនអញ្ចឹងនេះគឺជាចំណុចដែលយើងមានភាពជាទទួលខុសត្រូវភាពទទួលខុសត្រូវខ្លួនឯងគឺខ្ពស់មែនតើបើយើងអត់មានភាពជឿជាក់លើខ្លួនឯងហើយចាអរគុណច្រើននៅពេលដែលយើងចង់អត់មានភាពជឿជាក់លើខ្លួនឯងនៅពេលដែលយើងចង់ឡើងតំណែងឡើងអីទៀតប្តីអត់ឲ្យទៀតអត់ហ៊ានធ្វើទេប្តីថាអូនអើយមិនបាច់ទេលក់តែប៉ុណ្ណឹងបានហើយអត់មានភាពជឿជាក់លើខ្លួនឯងអត់គិតថាខ្លួនឯងជោគជ័យគឺអត់លក់ទេប៉ុណ្ណឹងឯងខ្លាចយកមកដាច់បើប្តីប្រងពេលលក់មិនដាច់មានគ្នាអើយមកបងឯងឲ្យខ្ញុំលក់តាតែបើខ្លួនឯងអត់មានភាពជឿជាក់ហើយហីអត់ហ៊ានខ្ញុំលក់ឯងប្តីខ្ញុំមកឲ្យលក់ដោយសារតែយើងអត់បានឃើញផ្លូវដោយសារតែយើងអត់បានឃើញផ្លូវពីភាពជោគជ័យរបស់យើងថានៅពេលដែលយើងយកមកវាលក់ដាច់មិនខ្លះលក់ដាច់មិនខ្លះមិនខ្លះយើងយល់យើងដឹងថាយើងដឹងមកធ្វើបានតែបើយើងអត់មានភាពជឿជាក់លើខ្លួនឯងអត់ហ៊ានហើយអត់ហ៊ានប្រថុយទេព្រោះខ្លាចខ្លាចលក់ដាច់ដូចប្តីថាប្តីបន្ទោសបងស្អាតខ្លាំងណាស់ចាអរគុណច្រើនស្អាតណាស់បងអរគុណធីរីអូនអញ្ចឹងយើងជាអ្នកលក់ម្នាក់ភាពស្មោះត្រង់គឺសំខាន់មែនទែនហ្មងអ្វីដែលសំខាន់គឺយើងជាមនុស្សល្អតែយើងជាមនុស្សល្អហើយហីអតិជនមានភាពទុកចិត្តណាណែនាំអីក៏ភ្ញៀវទិញដែរព្រោះឯស្អីគេដឹងប្រវត្តិយើងគឺយើងគឺជាមនុស្សល្អ
នៅពេលដែលយើងណែនាំផលិតផលខ្ញុំមានបញ្ហាមួយនេះតើខ្ញុំត្រូវប្រើផលិតផលអីដើម្បីព្យាបាលបើយើងជាមនុស្សល្អណែនាំអីក៏គេហ៊ានប្រើដែរតែបើសិនជាយើងជាមនុស្សមិនល្អអីណែនាំទៅអីហើយអញសង្ស័យតែមួយនឹងបោកហេមកទៅអញធ្លាប់ទិញវាលើកមុនម្ដងអាផលិតផលប្រើមកកាត់សោះប្រាប់ថាប្រើកាត់ប្រើថាល្អណាស់ប្រើមកកាត់កាត់ដែលយើងជាមនុស្សល្អគឺពិតជាមានសារៈសំខាន់មែនទែនដូចគេឈ្មោះចឹងគេឈ្មោះក៏មានសារៈសំខាន់ដែរព្រោះតាការលក់ឃើញអត់ពេលខ្លះហាងខ្លះនៅពេលដែលគេផាត់មុខឬក៏គេអីផ្សេងគេផាត់មុខឲ្យអ្នកដែលមានប្រជាប្រិយភាពហ្វ្រីហើយគេថតផុសថតផុសថាតារានេះមកផាត់មុខនៅកន្លែងខ្ញុំដើម្បីអីព្រោះអ្នកដែលល្បីព្រោះតែអ្នកដែលល្បីដែលមានគេឈ្មោះគឺវាទាក់ទាញខ្លាំងមែនទែនហ្មងនៅពេលអូតារានឹងផាត់មុខនៅកន្លែងហ្នឹងដល់មកកន្លែងហ្នឹងផាត់ស្អាតហើយគេសុខចិត្តចំណាយដែលមិនយកថវិកាឲ្យតែបានអ្នកល្បីមកផាត់មុខកន្លែងគេអញ្ចឹងបានជាផលិតផលខ្លះគេព្យាយាមឲ្យតារានេះតារានោះប្រម៉ូតដើម្បីអីព្រោះការដែលយើងជាមនុស្សល្អយើងដែលមានគេឈ្មោះគេថាអ្នកហ្នឹងគេឈ្មោះគេធំគេមិនចេះតែផ្សាយតើផលិតផលនឹងល្អបានគេផ្សាយបើមិនល្អគេមិនផ្សាយទេឃើញអត់ដឹកឌីជេណាណាអីទោះគាត់ចង់លក់អីក៏លក់ដាច់ណាស់ផលិតផលរបស់គាត់ប៉ុណ្ណឹងយើងដល់ដល់ព្រូហ្មងពួកអតិជនរបស់គាត់គឺមានច្រើនហ្វេនរបស់គាត់គឺមានច្រើនអញ្ចឹងគាត់មានភាពជឿជាក់គាត់ជាមនុស្សល្អចិត្តចិត្តមេក្រុមនៅប្រកាចាអរគុណច្រើនហើយហេងអូនចូលចិត្តបងណាចាអរគុណច្រើនចាអញ្ចឹងថ្ងៃនេះអ្នកដែលថាចូលមើលក្រោយទៅមើលសាកដើមពីលើវិញគឺវាសំខាន់ខ្លាំងមែនទែនការដែលយើងមានស្តុកមានអីគឺសំខាន់និយាយនៅដើមវីដេអូយើងថ្ងៃនេះដូចខ្ញុំនិយាយពីដើមមកអស់ហើយការដែលយើងមានស្តុកគឺសំខាន់អ្នកខ្លះអត់ទេគេថាខ្លួនឯងអត់មានស្តុកគឺជាមនុស្សដែលឆ្លាតចាំតែគេកំងចាំតែទីចាំតែអូចាំតែភ្នៀវកំងបានទៅយកគឺឆ្លាតអត់ឆ្លាតទេអ្នកដែលមានស្តុកអត់រីកចម្រើនដាច់ខាតມັນរីកចម្រើនទេពួកអីស្អីគាត់អត់បានផ្ដល់ធម្មពលឲ្យអីវ៉ាន់គាត់អត់បានផ្សព្វផ្សាយគាត់អត់បានថោះអត់បានប្រម៉ូតអីផ្សេងដាច់ក៏ដាច់មិនដាច់ក៏ហីអញមិនខ្វល់អញមិនខ្វល់ពួកអីស្អីអត់មានស្តុកអត់មានចាំបាក់ភ័យថាលក់មិនដាច់ផងព្រោះដោយសារអីយើងបង្ហាញនៃភាពខ្វះខាតរបស់យើងបង្ហាញពីភាពខ្វះខាតថាហើយយកមកខ្លាច់លក់អត់ដាច់ខន់ទៅយកមកដែលខ្លាច់លក់ដាច់នោះគឺវាអត់ដាច់បាត់ហើយអញ្ចឹងបានថាផ្លូវចិត្តគឺសំខាន់មែនទែនហ្មងចំពោះអ្នកលក់អ្នកដែលថាស្គាល់ច្បាប់ស្រុកទាញហើយគឺវាងាយមែនទែនងាយខ្លាំងមែនទែនហ្មងតែបើអ្នកអត់ស្គាល់គឺលក់តាមតំណាស្អាតស្អាតណាស់អរគុណច្រើនគឺលក់តាមតំណាអត់មានបាក់ទៅខ្វល់ទេអញ្ចឹងពីថ្ងៃនេះតទៅអ្នកទាំងគ្នាដែលអត់ទាន់មានភាពជឿជាក់លើខ្លួនឯងត្រូវសាងវាមកអាចសាងបានដូចខ្ញុំនិយាយអញ្ចឹងបើផលិតផលយើងអត់អាចតែកែខៃវាបានទេតើតម្ចាស់ក្រុមហ៊ុនអ្នកតែកែខៃប៉ុន្តែយើងជាយើងអាចកែឆ្នៃខ្លួនឯងជាមនុស្សដែលមានឥទ្ធិពលជាមនុស្សដែលមានអត្តពលជាមនុស្សដែលមនុស្សល្អជាមនុស្សដែលស្មោះត្រង់ព្រោះអត់តែយើងជាមនុស្សល្អរឿងល្អល្អក៏ចូលមកយើងដែរ
បើយើងមិនមនុស្សល្អអ្នកខ្លះចឹងហ្នឹងខ្លួនឯងមិនមនុស្សល្អហេតុអីក៏ទៅជួបនេះនេះក៏ជួបតែមនុស្សអាក្រក់ហេតុអីក៏ទៅនោះជួបតែមនុស្សអាក្រក់ប៉ុន្តែអត់ដែរបានមើលសម័យមើលខ្លួនឯងទេថាខ្លួនឯងជាមនុស្សបែបណាបើសិនជាអ្នកនឹងមនុស្សល្អអ្នកនឹងមនុស្សអាក្រក់នៅជាមួយគ្នាក៏បានយូរដែរមិនថាជាមិត្តភក្តិមិនថាជាប្តីមិនថាជាអីទេមិនថាជាអីទេគឺនៅជាមួយគ្នាអត់បានយូរទេដល់តែបែកទៅឯងហ្មងពួកវាចូលគ្នាអត់ចោលមនុស្សអាក្រក់បានតែមនុស្សអាក្រក់ដូចគ្នានោះល្អបានតែមនុស្សល្អដូចគ្នាដោយគេថាហេតុអីក៏ស្ត្រីខ្លះស្ត្រីខ្លះប្តីមានស្រីហើយមានប្រពន្ធហើយសឹកចិត្តឲ្យយកទាំងពីរដោយសារតែអីដោយសារតែចំណុចខ្វះខាតរបស់គាត់ដែលពីមុនមកឯងគាត់ធ្លាប់ធ្វើអីដែលមិនល្អហើយអញកាលមុនបើសិនជាអញនេះចេះតុបតែងខ្លួនបែបប្តីអញមិនទៅរកស្រីទេអញ្ចឹងគាត់យកទាំងពីរគេយកទៅពេលនេះទៅអញនឹងចាប់ដើមធ្វើខ្លួនដោយសារតែភាពមិនល្អអត់ខ្ចោះរបស់យើងមួយទៀតអើយដោយសារតែការនឹងអត់សូវបានយកចិត្តទុកដាក់គាត់បានជាគាត់មានស្រីបើសិនអញយកចិត្តទុកដាក់គាត់ជាងនេះខសួរសុខទុក្ខគាត់ញ៉ាំបាយញ៉ាំទឹកនៅយកចិត្តទុកដាក់មកគាត់បែបគាត់មានស្រីទេអីទៀតហើយបើសិនតែអញនេះចេះខប់ចិត្តដោយប្រពន្ធចង់បែបប្តីអញមិនទៅរកស្រីទេប៉ុន្តែបើសិនយើងជាមនុស្សម្នាក់ដែលល្អឥតខ្ចោះហើយនេះយើងប្រឹងធ្វើល្អឥតខ្ចោះហើយនេះយើងវាល្អគ្រប់គ្រាន់ហើយនេះយើងនឹងឲ្យទៅឯងហ្មងព្រោះយើងអីអត់មានត្រូវស្ដាយក្រោយទៀតទេយើងអត់មានអីត្រូវខាយខាយទៀតទេព្រោះខ្ញុំធ្វើល្អគ្រប់គ្រាន់ហើយខ្ញុំល្អគ្រប់គ្រាន់បើអ្នកឯងមិនមើលឃើញពីតម្លៃរបស់ខ្ញុំទេអ្នកឯងទៅចុះប៉ុន្តែបើសិនជាយើងអត់គ្រប់គ្រាន់ទេយើងស្ដាយយើងចង់កែខែកនេះទីហើយបើសិនជាខ្ញុំកាលហ្នឹងអត់បណ្ដែតបដោយខ្លួនបើសិនជាខ្ញុំស្អាតបែបប្តីខ្ញុំមិនទៅរោស្រីក្រៅទេដល់សោះតែខ្ញុំខ្វះតែនេះទីពីថ្ងៃនេះទៅខ្ញុំនឹងធ្វើខ្លួនឲ្យស្អាតពីខ្ញុំតាសួរថាវាផ្ទន់ពេលហើយវាត្រូវនៅវាយឺតពេលហើយព្រោះការស្រឡាញ់បងមនុស្សម្នាក់ម្នាក់គឺគេបានប្រដកចិត្តមិនផ្សេងអញ្ចឹងបានថានៅពេលដែលយើងធ្វើអីមួយគឺត្រូវធ្វើឲ្យល្អអស់ពីចិត្តមិនថាជាមួយមិត្តភ័ក្តិមិនថាជាមួយគ្នាមួយដំណាងចែកចាយមិនថាជាជីវិតគូដូចគ្នាត្រូវធ្វើឲ្យល្អអស់ពីចិត្តដូចខ្ញុំអញ្ចឹងធ្វើដំណាងចែកចាយរបស់ខ្ញុំបើសិនជាគាត់ថាខ្ញុំមិនដាល់ថាអូត្រូវគប់ខាំងគាត់ថាអង្គនេះឯងធ្វើតែយកខ្ញុំជាមេបើនេះឯងហ៊ានតែមិនយកខ្ញុំជាមេចង់ដោមេផ្សេងខ្ញុំដកនេះឯងពីតំណែងឬអីផ្សេងអត់ដែរខ្ញុំមិនដែរគិតអញ្ចឹងសោះហ្មងតាមធម្មតាខ្ញុំស្រឡាញ់ពួកគាត់ខ្ញុំចង់ឃើញពួកគាត់រីកចម្រើនប៉ុន្តែក្នុងករណីដែលពួកគាត់នៅជាមួយខ្ញុំគាត់មិនពេញចិត្តខ្ញុំទេគាត់មិនរីកចម្រើនទេអញ្ចឹងគាត់ទៅរកអ្នកផ្សេងដែលគាត់ឲ្យរីកចម្រើនខ្ញុំជូនគាត់ពូខ្ញុំចង់ឃើញគាត់ជោគជ័យបើសិនតែគាត់ទៅជោគជ័យយើងគឺសប្បាយចិត្តដែរមែនអត់តែបើយើងជាមួយយើងហើយចុះបើយើងថាយើងស្រឡាញ់គាត់បើយើងអត់មានសមត្ថភាពនឹងគ្រប់គ្រងគាត់យើងចង់នឹងអប់គាត់ចង់ថាអូនៅមើលថែគាត់បើគាត់មិនពេញចិត្តជាមួយយើងថាដើរទៅជាមួយគ្នាយ៉ាងរលូនទេគ្រាន់តែអារម្មណ៍របស់គាត់ដាក់ពេញចិត្តយើងមួយធ្វើឲ្យគាត់ប្រើប្រាស់ច្បាប់សុខទីឲ្យបានផលបាត់ទៅហើយអញ្ចឹងយើងຕົកមកខ្លួនយើងនេះហើយនៅខំមើលថែគេបារម្ភអើយតិចតឹងអ្នកនឹងទៅយកអ្នកនឹងតិចទៅយកបានអ្នកនឹងអារម្មណ៍ផ្លូវចិត្តរបស់យើងគាត់សុបាយគាត់ក៏សុបាយដូចគ្នា
អញ្ចឹងប៉ុណ្ណឹងទៅខ្ញុំនៅក្នុងក្រុមខ្ញុំគឺខ្ញុំអត់ដែរទេគេថាហេតុអីបានខ្ញុំធ្វើកោការអញ្ចឹងកោការអញ្ចឹងដូចជាងាយពេកហើយប៉ុន្តែសម្រាប់ខ្ញុំគឺអត់ទេខ្ញុំផ្ដល់សិទ្ធពីមុនគាត់មានសិទ្ធជ្រើសរើសខ្ញុំក៏គាត់មានអាចសិទ្ធចាញ់ពីខ្ញុំបានដែរព្រោះខ្ញុំចង់ឃើញគាត់រីកចម្រើនបើគាត់មិននៅជាមួយខ្ញុំមិនរីកចម្រើនផងគាត់ទៅនៅជាមួយផ្សេងជួយគាត់រីកចម្រើនគឺជារឿងល្អមួយហ្មងព្រោះកោដៅយើងចង់ឲ្យនេះនឹងគាត់រីកចម្រើនហើយស្អាតផ្លែកចាអរគុណច្រើនខ្ញុំជឿគាត់គ្រាន់តែមើលបងឡាយវីដេអូបើទូរស័ព្ទព្រៀនឃើញបងអរគុណច្រើនអូនផលីនអញ្ចឹងថ្ងៃនេះចឹងបញ្ហាម៉ែរួចតែនឹងនិយាយថាចាប់ទុកថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃជីវិតរបស់យើងសួរថាបើថ្ងៃនេះជាថ្ងៃចុងក្រោយរបស់យើងនេះសួរថាយើងធ្វើអីខ្លះចំពោះប្តីរបស់យើងសួរថាយើងធ្វើអីខ្លះចំពោះកូនរបស់យើងសួរថាយើងធ្វើអីខ្លះចំពោះអ្នកមានគុណរបស់យើងបើសិនជាអ្នកនរគ្នាចាប់ទុកថ្ងៃនេះជាថ្ងៃចុងក្រោយរបស់អ្នកនរគ្នាអ្នកនរគ្នាអត់នៅស្ងៀមកើតទេអ្នកនរគ្នាអត់អាចបណ្ដោយពេលវេលាមួយថ្ងៃពីរមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃចោលទេអ្នកនរគ្នានឹងងើបឡើងហើយបើសិនថ្ងៃនេះជាថ្ងៃចុងក្រោយតាមធម្មតាអ្នកដែលប្រើច្បាប់ស្រុកទាញអ្នកជោគជ័យគេឲ្យប្រើថ្ងៃនេះជាថ្ងៃចុងក្រោយពេលព្រឹកឡើងបើកភ្នែកឡើងគឺជាថ្ងៃចាប់ផ្ដើមជីវិតថ្មីមួយទៀតគឺអរគុណដែលមានជីវិតថ្ងៃនេះមួយថ្ងៃទៀតទេដើម្បីធ្វើសកម្មភាពឲ្យល្អនឹងម្ដាយមកទៀតបើសិនជាអ្នកនរគ្នាគិតដូចនេះមែនអ្នកនរគ្នាអត់មានអត់ទៅធ្វើអាក្រក់ឲ្យពុះប្ដីត្រូវនិយាយជាមួយកូនអាក្រក់ត្រូវនិយាយជាមួយម្ដាយគាត់ចាស់គាត់ភ្លេចច្រើនទៅស្ដីឲ្យគាត់ថាឲ្យគាត់ហើយចាស់ឲ្យភ្លេចច្រើននេះអ្នកនរគ្នានិយាយអត់ចេញទេព្រោះថ្ងៃនឹងជាថ្ងៃចុងក្រោយរបស់អ្នកនរគ្នាហ្នឹងខ្លាយខ្លាំងណាស់ហ្នឹងចាអរគុណច្រើនអ្នកនរគ្នាពីមុនខ្ញុំលើកម៉ែរួចនិយាយខ្ញុំអត់យល់ទេអត់យល់ដឹងថាថ្ងៃចុងក្រោយខ្ញុំដឹងថាថ្ងៃចុងក្រោយប៉ុន្តែខ្ញុំប្រើអារម្មណ៍ខ្លួនឯងអត់បាននេះដឹងថាថ្ងៃចុងក្រោយថ្ងៃចុងក្រោយយើងសម័យមើលអត់ចេញប៉ុន្តែបើសិនយើងសម័យខារូបភាពយើងសិនយើងមានបញ្ហាអីមួយដូចខ្ញុំយល់ច្បាស់នៅពេលដែលខ្ញុំជិះឡានជិះឡានពុតប៊ីនឹងបុកបកគោលមួយខ្ញុំភ្ញាក់ខ្លួនព្រើតហ្មងចុះបើសិនថ្ងៃនេះជាថ្ងៃចុងក្រោយរបស់ខ្ញុំតែខ្ញុំធ្វើអីគ្រប់គ្រាន់ល្អហើយនៅចុះប្តីរបស់ខ្ញុំចុះកូនរបស់ខ្ញុំចុះគូសាររបស់ខ្ញុំមិនពេញខ្ញុំមិនអាចយល់ពីអារម្មណ៍ថ្ងៃចុងក្រោយនឹងទេប៉ុន្តែនៅពេលដែលជួបហេតុការណ៍ហ្នឹងខ្ញុំអត់នៅស្ងៀមទេថ្ងៃហ្នឹងត្រូវធ្វើសកម្មភាពឲ្យបានឲ្យល្អតនេត្រូវតឡាយវីដេអូពីមុនណីការងាររវល់ដូចរងថ្ងៃរងថ្ងៃឥឡូវការងាររវល់ខ្លាំងប៉ុន្តែយ៉ាងណាក៏ត្រូវតែឆ្លៀតបានឡាយវីដេអូដែរបានឡាយអីដើម្បីបើកកាយអាពីការលក់របស់យើងនេះដើម្បីយើងនិយាយពីការលក់ដើម្បីអ្នកដែលគ្នាអត់ទាន់មានការលក់អត់មានចំណេះដឹងក្នុងការលក់គាត់បានដេមួយគាត់អាចរកខ្លួនគាត់ឃើញទោះជាគាត់រកខ្លួនគាត់ឃើញថាគាត់មិនមែនជាឆ្លាញ់ការលក់ក៏គាត់រកឃើញអីផ្សេងគាត់មានភាពជឿជាក់លើខ្លួនឯងគាត់មានចេះជ្រើសរើសផលិតផលចេះជ្រើសរើសក្រុមហ៊ុនចេះប្រើជីវិតខ្លួនឯងនេះយ៉ាងណាក៏វាគ្រាន់ចង់ចែកមកចង់ចែករំលែកនៅអ្វីដែលយើងប្រើទៅវាបានផលខ្ញុំចង់ជោគជ័យតែប៉ុន្តែគោលដៅលទ្ធភាពរបស់ខ្ញុំគោលដៅលទ្ធភាពមិញអូនដាក់បន្ទូលភាពជោគជ័យភាពចង់មានអ្នកបានអ្នកណាក៏ចង់ដូចគ្នាសួរទៅអ្នកណាដែលមិនចង់ខ្លាចជាអ្នកមានអូសាច់រឿងរបស់យើងគឺចង់ត្រឹមភាព
ំនុកចិត្តលើខ្លួនឯងអ្នកណាដែលមិនចង់ខ្លាចជាអ្នកមានអ្នកណាដែលមិនចង់ខ្លាចជាម្ចាស់ជំនួយអ្នកណាដែលមិនថាចង់បានគ្រួសារល្អអ្នកណាដែលមិនចង់បានជីវិតគូល្អអ្នកណាដែលមិនចង់ខ្លាចជាអ្នកប្រកែកលក់ចង់គ្រប់គ្នាចង់ទាំងអស់ប៉ុន្តែអ្វីដែលពិសេសបំផុតគឺការប្រាថ្នាតើអ្នកទាំងអស់គ្នាហ៊ានប្រាថ្នាទេអ្នកអ្នកខ្លាចមិនយល់ទេនៅពេលដែលខ្ញុំនិយាយអញ្ចឹងចង់មិនទៅប្រាថ្នាមិនទៅនៅពេលដែលយើងចង់ហើយខ្ញុំចង់ខ្លាចជាអ្នកមានខ្ញុំចង់ខ្លាចជាអ្នកមានទេដល់ធំស្គមស្កាយមួយ4 5ជាន់ឡានខ្ញុំមានចតឡាន2អីចឹងទៅម្ដាយខ្ញុំរស់នៅស្រួលដល់កុំសម័យកុំសម័យកុំសម័យខ្លួនឯងរាល់ថ្ងៃនេះនៅផ្ទះអីហើយនៅផ្ទះជួលតើអីសួរថានឹងអីជាការចង់អ្នកអខ្នីបានត្រឹមតែមកចង់ប៉ុន្តែអ្នកអខ្នីអត់ហ៊ាននឹងប្រាថ្នាថាបានវាមកផងនឹងតើវាបានមកពីណាអ្នកណាក៏ចង់ដែរសួរ100អ្នកចង់មានតែ100អ្នកសួរ100អ្នកចង់មានចង់បានតែ100អ្នកហ្នឹងតែអ្វីដែលសំខាន់គឺគាត់អត់ហ៊ានប្រាថ្នាដោយសារតែមានហេតុផលអចេះមួយខ្ញុំក្រខ្ញុំរៀនអបានទៀតគ្រូសាខ្ញុំក្រមិនអាយពួកខ្ញុំគឺអត់មានជាអ្នកមានទេវងតកូលខ្ញុំគឺតាំងពីណាពីណីមកដែលមានណាខ្លាចជាអ្នកមានដែរវងតកូលរបស់ខ្ញុំអត់ដែរមានណាជាអ្នករ៉ូស៊ីអីទេតែខ្ញុំខ្លាចជាអ្នករ៉ូស៊ីដោយរបៀបណាតើខ្ញុំមានបានដោយវិធីណាអានោះគឺសំខាន់មែនតើប៉ុន្តែបើសិនតែយើងហ៊ានប្រាថ្នាឯងវានឹងឃើញផ្លូវឯងហ្មងសម្រាប់ឲ្យយើងបើយើងហ៊ានប្រាថ្នាអូខ្ញុំចង់ខ្លាចជាអ្នកមានខ្ញុំចង់ខ្លាចជាអ្នកជោគជ័យខាងអីមួយខាងលក់អនឡាញយើងនឹងឃើញផ្លូវអញ្ចឹងយើងត្រូវរកផលិតផលណាដែលល្អរកក្រុមហ៊ុនណាដែលល្អរមេណាដែលល្អដែលអាចដឹកនាំគាត់ទៅរកភាពជោគជ័យបានអ្នកណាដែលមានបទពិសោធន៍ដែលអាចដឹកដៃគាត់ទៅរកភាពជោគជ័យបានគាត់នឹងឃើញផ្លូវគាត់នឹងបើកមើល Facebook ទេបើកមើលឃើញអូឃើញគេ Live អូឃើញគេ Live អូផលិតផលហ្នឹងល្អឃើញ Feedback ហ្នឹងល្អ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 វាបង្ហាញផ្លូវឲ្យយើងឲ្យយើងឃើញអញ្ចឹងទៅពេលដែលយើងបើកមកគឺឃើញអូថតថាអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាឆ្លាញ់ឡានអីមួយស្លាញ់ស៊ី350មិនបងដែរឃើញគ្រាន់តែចាប់តាមស្លាញ់ព្រាមហីទៅនេះក៏ឃើញទៅនោះក៏ឃើញទៅនេះក៏ឃើញគឺចាក់ប្រវាលបងបង្ហាញផ្លូវយើងឲ្យវាឃើញចង់យើងដូចគ្នានៅពេលដែលយើងសម្រេចចិត្តថាអូខ្ញុំចង់ខ្លាចជាអ្នកលក់នៅពេលដែលយើងបើក Facebook ពុបយើងចាប់អារម្មណ៍ចាប់អារម្មណ៍អ្នកលក់អូយលក់ផលិតផលអីណោះផលិតផលអីដែលល្អយើងបើកឃើញវាទាក់ចិត្តរបស់យើងមើលមើលផលិតផលនេះមើលផលិតផលនោះដើម្បីប្រៀបធៀបគ្នាដើម្បីឈានទៅដល់ការជ្រើសរើសចាអរគុណច្រើនអូនចាសុស្ដីម៉មអូនសុស្ដីលាក់សុស្ដីអូនអញ្ចឹងគឺវាគេបង្ហាញផ្លូវឲ្យយើងឃើញនេះអ្នកនរគ្នាដូចអ្នកនរគ្នាដូចខ្ញុំធ្លាប់មិនដែរមានអារម្មណ៍ថាជួលហាងអញ្ចឹងមិនដបងហីមិនដែរដឹងថាតាណាជួលទេប៉ុន្តែគ្រាន់ថាចង់ជួលហាងព្រាមហីតើនោះក៏ផ្ទះជួលតើនោះក៏តូបជួលតើនោះក៏តូបជួលវាទាក់មកភ្នែករបស់យើងបានផ្ដោតវាទាក់មកដូចច្បាប់ចក្រវាលគេថាយើងគិតពីអីបាននឹងមកយើងគិតពីអីបាននឹងមកវាឃើញវាឃើញតើនេះជួលអូទីតាំងមិនដែរទៅទៀតទីតាំងតើនេះតម្លៃនេះមិនមែនវាបានមកតែបើយើងអត់ហ៊ានប្រាថ្នាអញ្ចឹងការចង់កុំតែមកចង់កុំតែបានមកសម័យសម័យឲ្យបំផ្លាញក្តីសម័យខ្លួនឯងចោលមានមនុស្សជាច្រើនហ្មងដែលបំផ្លាញក្តីសម័យខ្លួនឯងចោលស្ដាយ
ដែលកំណត់របស់យើងដែលខំសម័យសម័យអាសម័យឃើញមានក្តីសុខសម័យឃើញនៅទីធំឃើញមានឡានដំណើរជីតែយើងបំផ្លាញក្តីស្រមៃខ្លួនឯងចោលដោយសារតែអីដោយសារតែយើងអត់ហ៊ាននឹងប្រាថ្នាវាចា៎ចា៎អរគុណច្រើនអូនចុះពីថ្ងៃនឹងទៅអត់ទេអ្វីដែលសំខាន់គឺស្រឡាញ់អីពិតប្រាកដចង់ធ្វើអីពិតប្រាកដធ្វើនឹងទៅការដែលអ្នកអរគុណស្រឡាញ់អីពិតប្រាកដផលិតផលដែលធ្វើបានមកគឺល្អពួកយើងស្រឡាញ់វាអស់ពីចិត្តពេលជួបបាត់ពិសោធន៍ពេលជួបបញ្ហាយើងនឹងអាចឆ្លងកាត់វាបានតែបើយើងអត់ស្រឡាញ់វាអត់ជោគជ័យមួយទៀតមួយទៀតមួយទៀតពួកឯងសាយយើងចិត្តយើងវាអត់មានកន្លែងតោងយើងអត់មានហេតុផលច្បាស់លាស់ថាយើងទៅនេះគឺដើម្បីអីគោលបំណងយើងទៅនេះគឺដើម្បីអីយើងលក់ផលិតផលនេះគឺដើម្បីអីអ្នកដែលសាស្គាល់ច្បាប់ស្រុកគេគឺតែបើថាអ្នកទាំងអស់គ្នាអត់ស្គាល់អត់យល់អ្នកទាំងអស់គ្នាត្រូវមើល21ថ្ងៃផ្លាស់ប្ដូរជីវិតសាស្ត្រថ្មីមើលទៅនឹងជួយផ្លាស់ប្ដូរជីវិតអ្នកទាំងអស់គ្នាបដូរការគិតរបស់អ្នកទាំងអស់គ្នាបដូរអ្នកទាំងអស់គ្នាឲ្យមើលលោកក្នុងផ្លូវល្អមើលប្តីក្នុងផ្លូវល្អមើលកូនក្នុងផ្លូវល្អមើលពិភពលោកធ្លាប់តែជីវិតជួបវិចត់ចាប់ផ្ដើមមើលជីវិតគឺមានភាពផ្អែមជាងមុនឆ្ងាញ់ជាងមុនណាអត់ជួអត់ចត់ដូចមុននេះជីវិតมันជួមិនចាប់ដូចមុនទេអានឹងគឺជាអ្វីដែលរៀនពីច្បាប់ស្រុកទាញបានមានមនុស្សជាច្រើនគាត់លក់ម៉ាសេរីខ្ញុំដែរគាត់បោះបង់ចោលគាត់ស្ដាយក្រោយប៉ុណ្ណានៅពេលដែលគាត់បោះបង់ចោលតម្រង់តែគាត់ចាប់ផ្ដើមលក់សាថ្មីវិញវាខាតពេលប្រហែលវាខាតពេលមួយឆ្នាំហើយនឹងវាខាតពេលរយៈមួយឆ្នាំដែលគាត់បោះបង់ចោលគាត់ស្ដាយហើយបើសិនអង្ការនឹងនៅលក់ដល់ឥឡូវមិនដឹងជាល្អប៉ុណ្ណាមិនដឹងថាជីវិតដល់ណាហើយបាត់ជីវិតចោលចៃដូចគេហើយអានោះក៏ដោយសារតែយើងជាមនុស្សដែលរេតាមខ្យល់ជួបបាត់ពិសោធន៍តិចតួចលក់ទេលក់ផលិតផលនេះផងលក់ផលិតផលនោះផងរេតាមខ្យល់មិនស្ដាយក្រោយបើសិនជាលក់រហូតមិនដឹងជាល្អវិញណាប៉ុន្តែក៏វាមិនតន់ហួសពេលវាមិនតន់ហួសពេលឲ្យតែយើងប្រាថ្នានឹងពិតប្រាកដយើងចង់បានវាពិតប្រាកដយើងស្រឡាញ់វាពិតប្រាកដវាមិនតន់ហួសពេលពេលហួសពេលវាមិនគ្មានទេតោះតែចូលក្នុងពិឈុះដំនៃកោពោអានឹងគឺបានហួសពេលតែបើយើងនៅតែមានដង្ហើមដកនៅតែមានជីវិតគឺអត់មានពេលថាហួសពេលទេនៅតែមានពេលសម្រាប់យើងជានិច្ចពេលវេលានៅតែផ្ដល់ឱកាសសម្រាប់ឲ្យយើងនេះអភិវឌ្ឍខ្លួនជានិច្ចប្រែពេលវេលាតែនឹងផ្ដល់ឱកាសឲ្យយើងនេះធ្វើរឿងល្អល្អជានិច្ចប៉ុន្តែអ្វីដែលសំខាន់តែយើងចេះចាប់យកអត់ដឹងខ្លួនគឺជាការសំខាន់កុំតែយើងអត់ទាន់ដឹងខ្លួនពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃគឺបានផ្ដល់ឲ្យយើងដើម្បីឲ្យយើងធ្វើអ្វីនៅអ្វីដែលល្អកែខៃនៅអ្វីដែលយើងធ្លាប់ធ្វើពីមុនមកមិនល្អគឺគេផ្ដល់ឱកាសឲ្យយើងច្រើនណាតែបើយើងអត់ដឹងទេគិតតែធ្វើអញ្ចឹងមិនដឹងថាខ្លួនខុសទេចេះតែទៅអើយអញល្អហើយអ្នកនឹងមិនល្អទៅកន្លែងការងារចេះមួយចេះមួយអត់ដែលមើលឃើញខ្លួនឯងអាក្រក់ឃើញតែខ្លួនឯងល្អរហូតតែពេលវេលាបានផ្ដល់ឱកាសឲ្យអ្នករហូតបានផ្ដល់ឱកាសឲ្យអ្នកសម្រាប់កែខ្លួនបានផ្ដល់ឱកាសសម្រាប់ឲ្យអ្នកអភិវឌ្ឍខ្លួនបានផ្ដល់ឱកាសឲ្យអ្នកធ្វើរឿងល្អល្អចំពោះមនុស្សជាទីស្រឡាញ់របស់យើងផ្ដល់ឱកាសច្រើនណាស់
ប្រកាសច្រើនមែនទែនសម្រាប់យើងរាល់ថ្ងៃអត់ទៅពេលភ្ញាក់ដឹងខ្លួនឡើងគឺអរគុណអរគុណមែនទែនដែលថ្ងៃនេះនៅមានជីវិតដែលធ្វើឲ្យខ្ញុំនេះធ្វើរឿងល្អៗជាមួយកូនផ្ដល់ភាពកក់ក្ដៅឲ្យកូនជូនកូនទៅរៀនបាននៅជាមួយប្ដីគឺវាល្អនឹងចង់និយាយថាយើងវាអរគុណមែនទែនហ្មងពីមួយថ្ងៃទៅមួយថ្ងៃរត់អរគុណយើងមានមួយថ្ងៃនេះយើងបានឃើញមុខគ្នាបានមើលដំណាងចែកចាយបានឃើញពីភាពលក់ដាច់របស់គាត់ឃើញពួកគាត់រីចម្រើនពេលដែលសំខាន់នៅពេលដែលឃើញពួកគាត់រីចម្រើនបេះដូងយើងវានៅពេលខ្លះជួបបាត់ពិសោធន៍មនុស្សណាក៏មានបាត់ពិសោធន៍ដូចគ្នានៅពេលដែលជួបបាត់ពិសោធន៍ពឹបអត់មានកម្លាំងទេងើបបើចង់រួចទេប៉ុន្តែនៅឃើញពួកគាត់នៅឃើញជាតំណាងចែកចាយដែលគាត់ពឹងផ្អែកលើយើងអ្នកដល់គ្នាដឹងហើយច្បាប់ស្រុកទីបើសិនតែយើងធ្លាក់មកខ្សែចកម្មយើងគឺធ្លាក់ដែរអញ្ចឹងក្រែងយើងចង់ឃើញពួកគាត់ជោគជ័យហេតុអីទៅជួបប៉ុណ្ណឹងខ្លួនអញងើបមិនរួចបើយើងងើបមិនរួចជួបពួកគាត់តែយើងត្រូវតែងើបទៅបើបើក Facebook ឆាតឆាតឆាតឃើញពួកគាត់លក់ដាច់កូនចៅចៅទូចៅលួតអីលក់ដាច់បន្តបន្តគ្នាយើងមានសុខចិត្តឃើញពួកគាត់រីកចម្រើនយើងសុខចិត្តឃើញផ្លូវចិត្តរបស់គាត់រឹងមាំជាងមុនសុខចិត្តឃើញតំណែងតំណងគ្រូសាមគាត់ជាងមុខល្អជាងមុនយើងក៏សុខចិត្តអានោះហាក់ជាកម្លាំងអ្នកអរគ្នាបើសិនអ្នកអរគ្នាភ្ញាក់ឡើងអរគុណមួយថ្ងៃនេះអរគុណថ្ងៃនេះមែនតើដែលផ្ដល់ជីវិតអ្នកអរគ្នានឹងអត់មានចិត្តរបស់យើងនឹងរីករាយយើងទៅកន្លែងធ្វើការយើងទៅកន្លែងណាគឺយើងមានអារម្មណ៍ថាយើងស្រស់ស្រាយហ៎អត់មុំម៉ៅអត់អីអត់មុំម៉ៅអត់ក្តៅក្រហាយដល់អ្នកណាឃើញគេធ្វើអីគឺយើងគាត់ជាមនុស្សតែអញ្ចឹងឯងមិនខ្វល់គាត់ទេគាត់តែមិនអញ្ចឹងតែគាត់ចិត្តល្អទេគាត់តែអញ្ចឹងតែចិត្តគាត់ល្អទេយើងវាអត់មុំម៉ៅខ្លួនឯងទៅគាត់អត់ឃើញថប់លឹកខ្លួនឯងដែរលឹកមុនយើងធ្លាប់មើលគេក្នុងផ្លូវមិនល្អឯងហាក់អីគេចាំទៅចាប់ហោអញ្ចឹងមួយចុះមួយចុះមួយមិនបាច់ខ្វល់បើយើងគិតថាថ្ងៃនេះជាថ្ងៃចុងក្រោយវិញធ្វើល្អមើលទៅពិភពលោកជិះម៉ូតូជិះឡានក៏សប្បាយចិត្តក៏ញញឹមចេញដែរខ្ញុំជាមនុស្សដែលមុខកញ្ចប់ហ៊ានទៅធ្វើមុខស្ងួតតិចមកមុខងាប់តែឥឡូវឯងមិនរួចតែងតាមខ្ញុំអញ្ចឹងបងចាគាត់ថាខ្ញុំបងបើសិនជាបងនេះរារិចរាយដូចអ្នកគ្រូសីតាដូចម៉ែសីតាកើតបងមើលម៉ែរងមើលទឹកមុខរបស់ម៉ែរងទៅធ្វើមុខបៀបម៉េចគាត់ធ្វើមុខបៀបម៉េចគឺញញឹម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 មិនតើបងក៏ខ្ញុំធ្វើអត់បានដូចគ្នាខ្ញុំធ្វើអត់បានទេញញឹមតែមកផ្លាតទៅម៉ែរួចថាអ្នកបងកាយនំចិត្តបើចិត្តរបស់យើងមិនទៅរំជ្រាក់ទេរំទៅញញឹមតែមកផ្លាតទៅអាពេលយើងរំនឹងកោះចោលមកអីហ៎សบายតិចតើបន្ទាប់ពីសบายហើយអមកចប់ជួបអាមកចប់ពីនៅជាមួយយើង30ឆ្នាំលើហើយវាជាប់ជាមួយយើងតែឥឡូវអត់ទេនៅពេលដែលយល់នៅពេលដែលយល់ថាថ្ងៃនេះគឺជាថ្ងៃចុងក្រោយរបស់យើងគឺអាភាពកម្លៅភាពអាតោះម៉ាក់ភាពខឹងចាភាពមូម៉ាំងគឺទៅអស់លីងហ្មងពេលអញ្ចឹងទៅណាគឺជួបតែរឿងល្អល្អល្អប្រាប់ឡើងអរគុណគ្រប់ពេលបងម្ដងហ្នឹងហើយអូនទ
ធារីអូនឯងត្រូវបើកចិត្តឲ្យទលាយបន្តិចអូនឯងបើកចិត្តឲ្យទលាយរឿងល្អល្អណាចូលមកឯងតែបើចិត្តរបស់យើងចង្អៀតឃើញនេះអូយគេច្នៃគេខឹងគេចូលចិត្តយើងមិនបាច់ខ្វល់មិនបាច់ខ្វល់ថាគេចូលចិត្តយើងមិនចូលចិត្តយើងគេច្នៃយើងឬមិនច្នៃយើងគេស្រឡាញ់យើងមិនស្រឡាញ់យើងកុំខ្វល់អ្វីដែលយើងត្រូវខ្វល់តើយើងនេះស្រឡាញ់ពួកគាត់ប៉ុណ្ណាដូចជាមួយម៉ែឪចឹងមិនបាច់ខ្វល់ថាអើយខ្ញុំនេះហត់ណាស់មើលម៉ែតម្នាក់ឯងពេលម៉ែឈឺដងដងចេញតែលុយខ្ញុំអាបងវាមិនចេញអាប្អូនវាមិនចេញចេញតែខ្ញុំមិនបាច់ខ្វល់រឿងហ្នឹងមិនបាច់ខ្វល់ហើយម៉ែស្រឡាញ់តែបងស្រឡាញ់តែប្អូនពើខ្ញុំក៏មិនដែរនៅក្នុងខែឆ្នៃគាត់ទេមិនបាច់ខ្វល់មិនបាច់ខ្វល់ថាគាត់ស្រឡាញ់យើងប៉ុណ្ណាអ្វីដែលខ្វល់តើយើងស្រឡាញ់គាត់ប៉ុណ្ណាអានេះគឺជារឿងដែលខ្វល់តើស្រឡាញ់គាត់អស់ពីចិត្តនៅបើយើងស្រឡាញ់គាត់អស់ពីចិត្តតើយើងចង់ឃើញគាត់មានម៉េចយើងចង់ឃើញគាត់មានក្តីសុខចង់ឃើញគាត់មិនខ្លះយើងនឹងនៅស្ងៀមទេសកម្មភាពរបស់យើងនឹងងើបឡើងចាចាសុស្អីសុភីអូនបើចិត្តយើងចៀតវាដាក់រឿងអីបានច្រើនហ្នឹងទេវាចូលតែតិចពេញបើចៀតទៀតចិត្តយើងខឹងគេទៀតអាចចិត្តល្អចូលអត់ហួចទេតែបើយើងប្រឡែងប្រឡែងអាចចិត្តអាក្រក់ណោះអអារឿងល្អៗចូលមករឿងល្អៗចូលមកចិត្តល្អៗចូលមកជំនួសតាមធម្មតាបើយើងមិនដោះអាក្រក់ចេញអាល្អវាចូលរួចយើងមិនមែនជាមនុស្សអាក្រក់ប៉ុន្តែគ្រាន់តែថាស្ថានភាពនឹងមុខវាធ្វើឲ្យយើងឃើញគេធ្វើបាបយើងចង់ធ្វើឲ្យយើងមានអារម្មណ៍ថាហេតុអីបានគេមិនស្រឡាញ់យើងហេតុអីបានគេមិនចូលចិត្តយើងហេតុបានគេច្នៃឆ្នេះនេះយើងអារម្មណ៍បែបនេះវានឹងឃើញមកវិជ្ជាមួយចុះមួយតែបើយើងអត់ខ្វល់តែបើយើងប្រឡែងជារឿងរបស់គេគេស្អប់យើងជារឿងរបស់គេយើងមិនស្អប់ទេគឺជារឿងរបស់យើងវាចប់បាត់ចប់មិនតែខ្វល់មកពួកគាត់ទេយូរយូរតែគាត់ដឹងខ្លួនឯងតែបើគាត់មិនដឹងខ្លួនគឺជារឿងរបស់គាត់ទៀតអត់មែនគឺយើងពាក់ព័ន្ធអត់មានអីយើងទៅបាក់ទៅវិញឯងរឿងគាត់ទេហើយកុំបាច់ចាំតែបកស្រាយបងចេះមួយចោះមួយដែរប៉ុន្តែបើជ្រុះហួសហេតុពេកក៏យើងអ្នកស្គាល់ច្បាប់ស្រុកទាញមិនមែនជាមនុស្សចិត្តព្រះដែរគាត់ធ្វើតែនិយាយបងចាតែខ្ញុំស្អីខុសហើយក៏បងទៅមុខកម្មកម្មដូចមិនពេញចិត្តខ្ញុំខ្ញុំខុសតណាបងឯងប្រាប់ខ្ញុំបានខ្ញុំកែបានតានិយាយតាមត្រង់បើត្រូវនិយាយតែបើមិនមែនជាមនុស្សពិសេសឯងផងជាមនុស្សធម្មតាមិនបាច់បកស្រាយគេនៅដូចគេយើងនៅដូចយើងគាត់យើងអត់បានស្អប់គេអាប៉ុណ្្នឹងជាក្តីសុខរបស់យើងដែរពួកយើងអត់បានស្អប់គេផងហ្នឹងយើងគេងលក់ស្រួលយើងគេងលក់នៅក្នុងរង្វង់ក្តីសុខប៉ុន្តែគេគេងលក់នៅក្នុងរង្វង់ក្តីកាហានការគេងលក់នៅក្នុងក្តីសុខហ៎ពេលយល់ហើយមិនរាប់ថាមានក្តីសុខមែនតើហ្មងនៅពេលដែលយើងសម័យឃើញប្តីរបស់យើងកូនរបស់យើងទាំងឯងមុខអត់យើងសម័យទីឃើញគូសាររបស់យើងសម័យឃើញភាពជោគជ័យរបស់យើងនៅខាងមុខអញ្ញុំយើងគេងលក់នៅក្នុងរង្វង់ក្តីសុខអ្នកនរគ្នាដែលគេងលក់នៅក្នុងរង្វង់ក្តីសុខហ្នឹងដែលពីមុនមកយើងធ្លាប់តែគិតទៅគិតពីរឿងអនាគតអូយអនាគតអញទៅមិនទៅណឥឡូវរោគបានចុះបើតែមុខទៀតរត់បានទៅមិនទៅចុះបើកូនអញឈឺចុះបើម៉ែអញឈឺអញចាញ់ឡានទៅមិនទាន់គាត់នៅឆ្ងាយគិតតែនៅក្នុងភាពវល់វល់
កេងលក់តែក្នុងភាពអាក្រក់មិនដែលកេងលក់នៅក្នុងភាពល្អទេអ្នកនរគ្នាចាប់ពីថ្ងៃនឹងទៅមុននឹងកេងសូមគិតរឿងល្អល្អគិតរឿងអ្វីដែលល្អល្អអ្នកនរគ្នានឹងកេងលក់នៅក្នុងភាពមានក្តីសុខភ្ញាក់ឡើងអរគុណដែលពេលវេលាបានផ្ដល់កាឲ្យយើងមួយថ្ងៃទៀតនេះចឹងពេលអ្នកនរគ្នាកេងក្នុងរង្វង់ភាពក្តីសុខអឺអើយរឿងល្អល្អនឹងរត់ចូលមករកយើងឯងហ្មងពួកយើងជាមនុស្សដែលមានក្តីសុខអត់មានចាំតែបាក់ស្វល់ហើយចំណាញ់ឈ្នះនេះអនុអូនតែអនុវាមានជាងអញទៅអនុវាមានបានជាងអញទៅខ្លះខ្លះសម្បីតែបងប្អូនខ្លួនអញក៏ចំណាញ់គ្នាដែរខ្លះបងមានជាងខ្លះអាប្អូនមានជាងចំណាញ់ប៉ុន្តែបងប្អូនអញចំណាញ់ដែរវាចប់បាត់ហើយមានបងប្អូនខ្លះខ្លួនអញចង់ខ្លះជាមនុស្សដែលមានប្រចាំតកោទៅឃើញបងប្អូនមានលោកនេះអន្តរោរឿងរោរឿងនេះរោរឿងនោះគ្រូដៃមកចាសុស្ដីបងឌីអមងសុស្ដីមកអញ្ចឹងអ្នកនរគ្នាពីយកនេះទៅមុននឹងកេងអាយើងអរគុណគឺដូច21ថ្ងៃគឺជារឿងត្រូវអរគុណហើយអរគុណសពបែបសពយ៉ាងអ្វីដែលពិសេសគឺក៏ផ្លេចអរគុណដល់ជីវិតមួយនេះតែនេះយើងអាចរស់មួយថ្ងៃទៀតព្រឹកឡើងទៀតក៏ត្រូវអរគុណទៀតហើយត្រូវសម័យពីអ្វីដែលយើងចង់បានទៅមុខទៀតដែលអស់អ្នកដឹងហើយថាជោគវាសនារបស់យើងគឺស្ថិតនៅក្នុងកម្ដាប់ដៃរបស់យើងស្ថិតនៅក្នុងកម្ដាប់ដៃរបស់យើងតែម្នាក់គត់អត់មានមជ្ឈដ្ឋានខាងក្រៅអត់មានប្តីអត់មានម៉ែក្មេកមានអីជាកត្តារៀបរៀងរបស់យើងគឺស្ថិតនៅក្នុងដៃរបស់យើងតែម្នាក់គត់អញ្ចឹងយើងគូសវាខ្លួនឯងគូសផែនទីខ្លួនឯងថាយើងធ្វើទៅណាជីវិតយើងៀបម៉េចយើងដើរទៅបៀបម៉េចតរោភាពជោគជ័យបៀបម៉េចយើងមានក្តីសុខបៀបម៉េចធ្វើកេងក្នុងរង្វង់ក្តីសុខបើអ្នកនរគ្នាធ្វើបានជីវិតរបស់អ្នកនឹងមានក្តីសុខរឿងល្អល្អនឹងបច្ចេកគ្នារត់ចូលគ្នាហ្មងចាសុស្ដីបងញ៉ាំថាសុស្ដីមកយកនឹងមិនរងថាមានក្តីសុខពីមុនមានបណ្ដាយវាកេងវានៅក្នុងអាភិបដែលយើងភ្ញាក់ឡើងហើយយើងអត់បានអរគុណអាថ្ងៃដូចថ្ងៃចុងក្រោយអត់តើអានធ្វើបានឥឡូវយល់ច្បាស់យល់ច្បាស់មែនតើហ្មងនៅពេលដែលយល់ច្បាស់កម្មភាពរបស់យើងគឺប្រងថ្ងៃអត់ដែរមានតែចិត្តស្អប់ចិត្តខឹងអត់ដែរមានចំណាឈ្នះនេះគឺអត់ដែរមានអ្នកណានធ្វើអាក្រក់ដាក់ប៉ុណ្ណាក៏អត់ដែរមានដែរអត់ដែរខឹងព្រឹករបស់គេជារឿងរបស់គេជាងកាគេមានហេតុផលអីផ្សេងមិនកាន់គេគ្រាន់តែមកបញ្ញើបន្តិចគេមានរឿងពិតទេគេមកបញ្ញើគាត់ថាគេមិនពេញចិត្តយើងដែរយើងយកដាក់ទៅខ្លួនឯងហ្នឹងជួនកាលគេមិនអីផងចុះបើសិនយើងបាក់ចិត្តអត់ទៅលីទៅអូយកុំទៅខ្វល់កុំទៅខ្វល់ដូចខ្ញុំចឹងគេគិតជារឿងរបស់គេយើងជារឿងរបស់យើងមកឃើញនេះម៉ង5នាទីដល់ថ្ងៃនេះបាយនឹងនេះម៉ង5នាទីដល់ចឹងហើយនេះអ្វីដែលយើងត្រូវយកទៅអ្នកដែលថាតាន់បានមើលពីចាប់ដំបងចាប់ផ្ដើមបន្តិចមកមើលដល់ពីដំបងបន្តិចខ្លីៗឲ្យខ្លីនេះស្រួលយល់នេះមើលដល់ពីក្បាលដំបងបន្តិចមកស្រួលយល់ហើយនឹងសំខាន់មកចាអរគុណច្រើនគីមីនអូនអរគុណនេះស្រួលយល់យឺរំទៅច្បាប់ស្រុបទៀងគឺជារឿងងាយៗត
ែថាឲ្យងាយពេកក៏វាមិនងាយមិនដែរបើងាយពេកមនុស្សទាំងអស់គ្នានឹងធ្វើបានទាំងអស់គ្នាតែក៏វាមិនរឹងពិបាកពេកទេបើរឹងពិបាកពេកមនុស្សក៏ធ្វើបានដែរតែយើងគាត់ថាអ្វីដែលសំខាន់អត់តែយើងរីករាយបានច្រើនបន្តិចចាសស្ដីអូនសស្ដីសវីអូនអត់តែយើងសប្បាយរីករាយចូលមកកុំគិតតែរឿងផ្លូវវិជ្ជមានគឺដឹងតែល្អដឹងតែល្អដឹងតែល្អចឹងថ្ងៃនេះអ្នកណាមានសំណួរអីចង់សួរអត់ស្អាតមានទេប៉ុណ្ណឹងក៏បានអ្វីដែលសូមផ្ដាំផ្ញើមុននឹងបិទការឡាយនេះសូមឲ្យអ្នកទាំងអស់គ្នាធ្វើតែរឿងអ្វីដែលល្អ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 គេនៅក្នុងរង្វង់ក្តីសុខពេលភ្ញាក់ឡើងនៃការសំណឹកដឹកបុណ្យគុណជីវិតមួយនេះជីវិតមួយនេះដែលមានសារថ្មីម្ដងទៀតបើសិនអ្នកទាំងអស់គ្នាយល់ពីអាថ្ងៃចុងក្រោយនេះជីវិតពីគឺជីវិតងាយមែនតើហ្មងគឺងាយងាយចាអរគុណច្រើនអរគុណមែនតើសម្រាប់អ្នកទាំងអស់គ្នាអរគុណសម្រាប់ការស្រឡាញ់ជួយចិត្តអរគុណសម្រាប់អ្នកដែលបានជួយដាក់ពិសេសខមមិនអរគុណច្រើនមែនតើទៅមកដល់ចាចាចាប់ចាអរគុណច្រើនអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកមើលការ live វីដេអូមួយនេះសូមឲ្យការ live វីដេអូមួយនេះបងប្អូនគ្នាអាចកែប្រែនៅអ្វីដែលជាយើងមិនធ្លាប់គិតថាយើងមិនអាចធ្វើបានប៉ុន្តែនៅពេលដែលមើលវីដេអូនេះអ្នកគ្នានឹងចាប់ផ្ដើមបដូរគំនិតចឹងព្រោះគ្មានអីដែលយើងកាត់ឡើងដល់ដោយយើងអត់បដូរការគិតរឿងអីក៏ចូលមកដែរចឹងជំហានដំបូងគឺត្រូវផ្លាស់ប្ដូរការគិតធេរីបងចង់ឃើញអូនរឹងមាំជាងនេះបើលើឃើញបើអាចសិខិតសិនអីទៅតងនឹងបាក់បាក់ទេរឿងអតីតរឿងអីក៏ដោយថាមានបញ្ហាអីដូចអ្នកម៉ែឡាយយុមិញយើងធ្វើតាមគាត់របស់ខំណោព្រោះយើងចេះដោភាសាចាំអរគុណម្ដងទៀតអរគុណមែនតើ